ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកនាងមកកាន់ការផ្សាយកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE កម្មវិធីព័ត៌មានដោយសំឧត្តមរដ្ឋាភិបាលផ្ដល់លុយ700,000 ដុល្លាររៀងរាល់ឆ្នាំឲ្យគណៈមេធាវីដើម្បីការពារក្តីឲ្យជនក្រីក្រនិងជនងាយរងគ្រោះជប៉ុនផ្ដល់កម្ចីជាង55,000,000 ដុល្លារដល់កម្ពុជាដើម្បីបង្កើនការផ្គត់ផ្គង់ភ្លើងអគ្គិសនីក្នុងក្រុងភ្នំពេញលោកយ៉ងសង្កូម៉ាសន្យាដោះស្រាយតាមលទ្ធភាពក្នុងវិវាទរវាងពលរដ្ឋនិងគម្រោងរបស់លោកក្នុងការចរចាប្រាក់ឈ្នួលជុំទី3សហជីពបន្ថយត្រឹម10 ដុល្លារតែថៅកែព្រមដំឡើងត្រឹម2 ដុល្លាររដ្ឋាភិបាលចេញអនុក្រឹត្យកំណត់បែបបទនិងនីតិវិធីស្នើសុំក្រមងារអង្គការលោកម៉ាក្រុងតែងតាំងលោកមីសែលបាញ៉េជានាយករដ្ឋមន្ត្រីបារាំងកងទ័ពជាតិភូមាវាយប្រហារទម្លាក់គ្រាប់សម្លាប់ជនស៊ីវិលយ៉ាងហោចណាស់11នាក់នៅរដ្ឋយ៉ានលោកពូទីនថារុស្ស៊ីព្រមចរចាបញ្ចប់សង្គ្រាមតែត្រូវធ្វើតាមលក្ខខណ្ឌដែលរុស្ស៊ីជាអ្នកកំណត់ឆ្នាំ2024អាកាសធាតុក្តៅខ្លាំងទូទាំងពិភពលោកបំបែកកំណត់ត្រាឆ្នាំទៅមិញថ្លែងនៅក្នុងពិធីប្រគល់វិញ្ញាបនបត្រជូនសិស្សមេធាវីនិងសិក្ខាកាមមេធាវីនាថ្ងៃទី5កញ្ញាលោកហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានលើកឡើងពីការដែលរដ្ឋាភិបាលបានផ្តល់ថវិកាដល់គណៈមេធាវីចំនួន2,900,000 រៀលឬស្មើប្រមាណ700,000 ដុល្លារក្នុងមួយឆ្នាំសម្រាប់ជួយការពារក្តីនិងពិគ្រោះយោបល់ផ្នែកច្បាប់ដល់ជនក្រីក្រស្ត្រីនិងក្មេងស្រីដែលរងគ្រោះដោយអំពើហិង្សាផ្លូវភេទនិងអំពើបំពានលើសិទ្ធិកិត្តិយសនិងសេចក្តីថ្លៃថ្នូរកិច្ចការពារផ្តល់ជំនួយផ្នែកច្បាប់នេះត្រូវបានលោកហ៊ុនម៉ាណែតស្នើឲ្យមេធាវីគ្រប់រូបបន្តជួយការពារយុត្តិធម៌នៅក្នុងសង្គមពិសេសជួយដល់ជនក្រីក្រដោយយកចិត្តទុកដាក់និងមិនយកកម្រៃលំអិតពលដែលមាននេះបន្តដោយសឹមច័ន្ទសំណាងប្រធានគណៈមេធាវីកម្ពុជាលោកលីច័ន្ទតូឡាប្រាប់វិសុបារាំងអន្តរជាតិ AFE នាថ្ងៃទី6កញ្ញានេះថារដ្ឋាភិបាលបានផ្តល់ជំនួយដល់គណៈមេធាវីសរុប2,900,000 ដុល្លារឬស្មើប្រមាណ700,000 ដុល្លារអាមេរិកក្នុងនោះមានជាង630,000 ដុល្លារពីក្រសួងយុត្តិធម៌និង70,000 ដុល្លារពីក្រមប្រឹក្សាជាតិដើម្បីស្ត្រីកម្មវត្ថុនៃជំនួយនេះគឺដើម្បីជួយការពារក្តីនិងពិគ្រោះយោបល់ផ្នែកច្បាប់ដល់ជនក្រីក្រស្ត្រីនិងក្មេងស្រីដែលរងគ្រោះដោយអំពើផ្លូវភេទនិងអំពើបំពានលើសិទ្ធិកិត្តិយសនិងសេចក្តីថ្លៃថ្នូរជាដើមតាមលោកលីច័ន្ទតូឡាជំនួយរដ្ឋាភិបាលមួយនេះបានជួយដល់សិទ្ធិទទួលបានយុត្តិធម៌ទាំងជនរងគ្រោះនិងជនជាប់ចោទជំនួយរបស់រដ្ឋាភិបាលនេះត្រូវបានផ្តល់ទៅឲ្យមេធាវីការពារក្តីដែលក្នុងម្នាក់ទទួលបាន400,000 រៀលសម្រាប់ចំណាយលើការផ្តល់សេវាផ្នែកច្បាប់និងការពារក្តីក្នុងប្រព័ន្ធយុត្តិធម៌តាមប្រធានគណៈមេធាវីកម្ពុជាដតដៃរូបនេះគណៈមេធាវីបានពីគ្រោះយោបល់ផ្នែកច្បាប់និងការពារក្តីបានជាង7,000សំណុំរឿងក្នុងមួយឆ្នាំដោយប្រើជំនួយរបស់រដ្ឋាភិបាលតែលោកលីច័ន្ទតូឡាមិនភ្លេចបញ្ជាក់ថាជំនួយនេះបានជួយដល់ពលរដ្ឋរងគ្រោះជាច្រើនដោយពួកគេទាំងនោះមិនចាំបាច់ចំណាយថវិកាក្នុងការប្រឹក្សាយោបល់ផ្លូវច្បាប់និងការពារក្តីនៅតុលាការទេគូបញ្ជាក់ថាលោកហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីក៏បានជំរុញឲ្យគណៈមេធាវីកម្ពុជាបន្តអនុវត្តគោលនយោបាយនិងបេសកកម្មរបស់ខ្លួនជាមួយរដ្ឋាភិបាលក្នុងការការពារក្តីនិងផ្តល់ការពីគ្រោះយោបល់ផ្នែកច្បាប់ដល់ជនក្រីក្រជនងាយរងគ្រោះស្ត្រីនិងកុមារព្រមទាំងប្រយុទ្ធប្រឆាំងនឹងអំពើបំពានដោយអយុត្តិធម៌ក្នុងសង្គមនិងពង្រឹងជំនឿទុកចិត្តពីសាធារណជនលើវិស័យយុត្តិធម៌នៅថ្ងៃទី6ខែកញ្ញាឆ្នាំ2024នេះ
រដ្ឋាភិបាលជប៉ុនតាមរយៈស្ថានទូតរបស់ខ្លួនប្រចាំប្រទេសកម្ពុជាបានចុះហត្ថលេខាផ្តល់កម្ចីសម្បទានដល់កម្ពុជាចំនួន 7,988 លានយេនឬស្មើប្រមាណ55លានដុល្លារអាមេរិកដើម្បីឲ្យកម្ពុជាពង្រីកបណ្ដាញអគ្គិសនីក្នុងទីក្រុងភ្នំពេញការផ្តល់កម្ចីនេះត្រូវបានទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនចៃការអះអាងថាគឺដើម្បីជួយសម្រេចគោលបំណងរបស់កម្ពុជាក្នុងការពង្រឹងអគិសនីក្នុងទីក្រុងភ្នំពេញលំអិតព័ត៌មាននេះដោយលក្ខណ្ឌដារាពិធីចុះហត្ថលេខាលើលិខិតផ្ដូរសារនិងឯកសារពាក់ព័ន្ធស្ដីពីការផ្ដល់កម្ចីប្រមាណ55លានដុល្លាររបស់ជប៉ុនឲ្យកម្ពុជាបានប្រព្រឹត្តទៅនៅទីស្ដីការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលមានវត្តមានចូលរួមពីលោកសុកចិន្តាសោភារដ្ឋមន្ត្រីក្រសួងការបរទេសនិងលោកអ៊ឺអ៊ីនូអាត់សឺស៊ីឯអគ្គរដ្ឋទូតវិសាមញ្ញរបស់ជប៉ុនប្រចាំកម្ពុជាក្នុងទំហំទឹកប្រាក់ប្រមាណ55លានដុល្លារនេះជប៉ុនបានផ្ដល់ឲ្យកម្ពុជាដើម្បីអនុវត្តលើគម្រោងពង្រឹងប្រព័ន្ធខ្សែបញ្ជូននិងចែកចាយផ្លូវអគ្គិសនីក្នុងទីក្រុងភ្នំពេញទន្ទឹមគ្នានឹងបតាមក្រសួងការបរទេសកម្ពុជាដដែលប្រាក់កម្ចីរបស់ជប៉ុននៅពេលនេះជាការជួយដល់ការខិតខំប្រឹងប្រែងរបស់កម្ពុជាក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមដែរទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនចៃការបានបញ្ជាក់ឲ្យដឹងថាកម្ចីនេះនឹងជួយសម្រេចគោលបំណងរបស់កម្ពុជាក្នុងការពង្រឹងស្ថិរភាពនៃការផ្គត់ផ្គង់ផ្លូវអគ្គិសនីនៅក្នុងរាជធានីភ្នំពេញតាមរយៈការផ្តល់ឲ្យនៅអនុស្ថានីយ៍បណ្ដាញបញ្ជូនបណ្ដាញចែកចាយនិងសម្ភារៈបរិក្ខារពាក់ព័ន្ធថ្មីៗព្រមទាំងស្ដារឡើងវិញនៅអនុស្ថានីយ៍ដែលមានស្រាប់វិទ្យុបារាំងអន្តរជាតិ AFE មិនទាន់ទទួលបានការឆ្លើយតបពីលោកហេងគុនលៀងអគ្គនាយកនៃអគ្គនាយកដ្ឋានធម្មពលនៃក្រសួងរាយនិងធម្មពលទេគឺត្រឹមរសៀលថ្ងៃទី6កញ្ញានេះជាការកត់សម្គាល់នៅទីក្រុងភ្នំពេញអគិសនីកម្ពុជាតែងប្រកាសផ្ដាច់ចរន្តអគិសនីជាញឹកញាប់ក្នុងមួយថ្ងៃមួយថ្ងៃដោយលើកយកមូលហេតុទៅពន្យល់ថាក្រុមការងារបច្ចេកទេសត្រូវធ្វើការជួសជុលឬផ្លាស់ប្ដូរឧបករណ៍អគិសនីជាដើមគួរបញ្ជាក់ថាក្រៅពីការផ្ដល់ប្រាក់កម្ចីនេះពេលជប៉ុនក៏ធ្លាប់បានផ្ដល់ជំនួយ7លានដុល្លារសម្រាប់ពង្រីកបណ្ដាញអគិសនីនៅក្នុងទីក្រុងភ្នំពេញកាលពីខែកក្កដាឆ្នាំ2024ចំណែកលោកយ៉ងសាំងកុមារដ្ឋលេខាធិការក្រសួងកសិកម្មនិងជាម្ចាស់គម្រោងកសិកម្មសម្បូរសបាយបានស្នើសុំការយោគយល់ពីពលរដ្ឋនិងសូមឲ្យពលរដ្ឋរងចាំការដោះស្រាយពីភាគីម្ចាស់គម្រោងតាមការបញ្ជាក់មកវិទ្យុបារាំងអន្តរជាតិនាព្រឹកថ្ងៃទី6កញ្ញានេះលោកយ៉ងសាំងកុមារសន្យាទូតតសំណងជូនពលរដ្ឋទាំងអស់តែសូមធ្វើតាមដំណាក់កាលត្បិតក្រុមហ៊ុនក៏កំពុងជួបបញ្ហាហិរញ្ញវត្ថុដូចគ្នាការចេញមុខបញ្ជារបស់ម្ចាស់គម្រោងដូច្នេះធ្វើឡើងបន្ទាប់ពីពលរដ្ឋដែលអះអាងកំពុងរងគ្រោះបានចោទលោកយ៉ងសាំងកុមារថាបានបង្កើតគម្រោងខ្ចាល់និងមិនបានផ្ដល់ទិន្នផលកសិកម្មដោយការសន្យាតាមរយៈបទសម្ភាសន៍ជាមួយវិទ្យុបរាំងអន្តរជាតិ AFE លោកយ៉ងសាំងកុមារបានអះអាងថាលោកពុំមានចេតនាគេចវេះមិនទទួលខុសត្រូវលើការទូទាត់សំណងដល់ពលរដ្ឋដែលបានដាក់ទុនវិនិយោគជាមួយគម្រោងសម្បូរសបាយនិងថាលោកកំពុងដោះស្រាយតាមដំណាក់កាលតែសូមឲ្យពលរដ្ឋរងចាំការដោះស្រាយរបស់ក្រុមហ៊ុនជាបន្តបន្ទាប់បើតាមលោកយ៉ងសាំងកុមារក្រុមហ៊ុនក៏កំពុងជួបបញ្ហាហិរញ្ញវត្ថុក្រោយពីពលរដ្ឋដែលបានដាក់ទុនវិនិយោគនាំគ្នាស្នើដកខ្លួនចេញពីគម្រោងនេះវិញតែមន្ត្រីកសិកម្មរូបនេះបានទទួលស្គាល់ថាគម្រោងរបស់លោកមានដំណើរការមិនរលូនដោយការរំពឹងទុកដោយសារវិបត្តិ COVID-19 រួមផ្សំនឹងផលដំណាំដាំដុះមិនសូវល្អលោកយ៉ងសាំងកុមាររៀបរាប់ថាអំឡុងវិបត្តិ COVID-19
មានសមាជិកខ្លះក្នុងគម្រោងបានជួបបញ្ហាហិរញ្ញវត្ថុដោយមិនអាចបង់ប្រាក់ឲ្យបានទៀងទាត់និងមានសមាជិកខ្លះទៀតស្នើសុំដកទុនវិនិយោគវិញដែលជាហេតុនាំឲ្យរាំងស្ទះដល់កិច្ចការមួយចំនួនទោះជាយ៉ាងណាលោកបានស្នើឲ្យពលរដ្ឋដែលពុំទាន់ទទួលបានសំណងគ្រប់គ្រាន់មានការយោគយល់និងថាក្រុមហ៊ុននឹងផ្ដល់សំណងរហូតគ្រប់ចំនួនការចេញមុខបកស្រាយរបស់លោកយ៉ងសង្កូម៉ាបែបនេះធ្វើឡើងបន្ទាប់ពីពលរដ្ឋដែលអះអាងកំពុងរងគ្រោះបានចោទក្រុមហ៊ុនពិបត្តមិនបានគោរពតាមកិច្ចសន្យាពិសេសមិនបានផ្ដល់សំណងត្រឡប់មកវិញនៅពេលម្ចាស់វិនិយោគពុំទទួលបានទិន្នផលកសិកម្មក្នុងឆ្នាំដែលបានកំណត់ជាក់ស្ដែងពលរដ្ឋដែលបានទិញដីក្នុងគម្រោងសម្បូរសបាយអស់ $19,000 ម្នាក់សូមមិនបញ្ចេញឈ្មោះបានប្រាប់វិទ្យុបរាំងអន្តរជាតិ AFE ថាលោកពុំទាន់ទទួលបានលុយគ្រប់ចំនួនពីក្រុមហ៊ុនឡើយទេនឹងថាម្ចាស់ក្រុមហ៊ុនក៏ពុំបានផ្ដល់ទិន្នផលកសិកម្មដូចមានចែងក្នុងកិច្ចសន្យានោះដែរចំណែកលោកសែមចន្ទថាដែលជាជនរងគ្រោះម្នាក់ទៀតបានរៀបរាប់ថាភាគីក្រុមហ៊ុនបានសន្យាផ្ដល់ទិន្នផលដាំដុះ 50% ក្នុងឆ្នាំទី3មកឲ្យលោកតែមកទល់ពេលនេះលោកពុំទាន់ទទួលបានផ្លែផ្កាអ្វីទាំងអស់ហើយលុយដែលលោកបានស្នើដកចេញក៏នៅមិនទាន់ទទួលបានគ្រប់ចំនួនដែរទោះជាយ៉ាងណាលោកសែមចន្ទថាស្នើឲ្យលោកយ៉ងសង្កូម៉ាដោះស្រាយជូនពលរដ្ឋរងគ្រោះឲ្យបានឆាប់ដើម្បីកុំឲ្យពលរដ្ឋកាន់តែអស់ជំនឿនិងឈានដល់ការប្តឹងផ្តល់គ្នាតាមផ្លូវច្បាប់គួរជំរាបថានៅក្នុងគម្រោងសម្បូរសបាយគឺមានការដាំដុះផលដំណាំកសិកម្មជាច្រើនដូចជាស្រកានាគទុរេនខ្នុរចេកល្ហុងដងសាវម៉ៅទៀបស្វិតដំឡូងជ្វាត្រាវរួមនឹងការដាំឈើប្រណិតប្រណិតជាច្រើនប្រភេទនៅលើផ្ទៃដីរាប់សិបហិកតាតាមបណ្ដាខេត្តមួយចំនួនក្នុងប្រទេសកម្ពុជាចំណែកតម្លៃវិញគឺមានចាប់ពី $2,500 ក្នុងមួយចំការរហូតដល់$16,000ហើយទិន្នផលដែលទទួលបាននឹងត្រូវបែងចែកគិតចាប់ពីឆ្នាំទី2រហូតដល់ឆ្នាំទី5ក្រោមគោលការណ៍50-50នៅក្នុងកិច្ចប្រជុំលើកទី3ស្ដីពីប្រាក់ឈ្នួលអបបរមាសម្រាប់ឆ្នាំ2025នាថ្ងៃទី6ខែកញ្ញាឆ្នាំ2024នេះភាគីកម្មករបានបន្ថយការទាមទារប្រាក់ឈ្នួលរបស់ខ្លួនមកត្រឹម $10វិញបន្ទាប់ពីទាមទារដល់$14កាលពីកិច្ចប្រជុំលើកទី2ចំណែកភាគីថៅកែបានអះអាងថានឹងដំឡើងប្រាក់ឈ្នួលដល់កម្មករពី $1ទៅ $2ប៉ុណ្ណោះលើប្រាក់ឈ្នួលបច្ចុប្បន្នសម្រាប់ឆ្នាំ2025ខាងមុខលំអិតព័ត៌មាននេះដោយលក្ខច័ន្ទតារាដោយកាលកំណត់នៅថ្ងៃទី6កញ្ញានេះក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាបានបន្តបើកកិច្ចពិភាក្សាលើកទី3របស់ខ្លួនដើម្បីកំណត់ប្រាក់ឈ្នួលអបបរមាដល់កម្មករកម្មករនីផ្នែកវិញ្ញាណភ័ណ្ឌកាត់ដេផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបសម្រាប់ឆ្នាំ2025ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានបញ្ជាក់ក្នុងសេចក្តីប្រកាសរបស់ខ្លួននៅថ្ងៃទី6កញ្ញាថាក្នុងកិច្ចប្រជុំលើកទី3នេះភាគីតំណាងកម្មករបានបន្ថយតួលេខនៃការទាមទារប្រាក់ឈ្នួលសម្រាប់កម្មករពីចំនួន $14មកត្រឹម $10វិញលើប្រាក់ឈ្នួលបច្ចុប្បន្នដែលមានចំនួន $204ក្នុងឆ្នាំ2025ចំណែកតំណាងភាគីនិយោជកឬថៅកែវិញបានបញ្ជាក់ពីការដំឡើងតួលេខនៃការទាមទារប្រាក់ឈ្នួលឲ្យកម្មករត្រឹមតែពី $1ទៅ $2តែប៉ុណ្ណោះប្រជុំនឹងការមិនទាន់ត្រូវរើគ្នាក្នុងកិច្ចចរចាប្រាក់ឈ្នួលកម្មករសម្រាប់ឆ្នាំ2025ក្រសួងបានអះអាងថាក្រសួងនឹងបន្តការសម្របសម្រួលព្រមទាំងពន្យល់បន្ថែមពាក់ព័ន្ធទៅនឹងលក្ខណៈវិនិច្ឆ័យបែបសង្គមនិងសេដ្ឋកិច្ចដល់តំណាងភេកីកម្មករនិយោជិតនិងតំណាងភេកីនិយោជកថែមទៀតបើតាមក្រសួងការងារភេកីតំណាងកម្មករនិងថៅកែអះអាងថានឹងបន្តពន្យល់គ្នាទៅវិញទៅមកអំពីគោលជំហររបស់ខ្លួនលើកិច្ចចរចាប្រាក់ឈ្នួលឆ្នាំ2025នេះ
ះប្រកបដោយវិជ្ជាជីវៈនិងភាពចាស់ទុំគួរជ្រាបថាតំណាងភិក្ខុកម្មករនិងថកែបានសម្រេចកំណត់យកថ្ងៃទី12កញ្ញាខាងមុខជាកិច្ចប្រជុំពិភាក្សាលើកទី4តាមគម្រោងកិច្ចប្រជុំប្រាក់ឈ្នួលអបអបរមាសម្រាប់ឆ្នាំ2025និងត្រូវធ្វើឡើងចំនួន6លើកគណៈកិច្ចពិភាក្សាលើកទី5នឹងរៀបចំនៅថ្ងៃទី19កញ្ញាមុនឈានដល់ការសម្រេចបើកប្រាក់ឈ្នួលឆ្នាំ2025នៅក្នុងកិច្ចប្រជុំលើកទី6នៅថ្ងៃទី26កញ្ញាឆ្នាំ2024នេះបើយោងតាមការសម្រេចរបស់ក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបអបរមាគួររំលឹកដែរថាកាលពីឆ្នាំ2023រដ្ឋាភិបាលកម្ពុជាបានសម្រេចដំឡើងប្រាក់ឈ្នួលអបអបរមាដល់កម្មករកាត់ដេរចំនួន4ដុល្លារបន្ថែមប៉ុណ្ណោះដែលធ្វើឲ្យប្រាក់ឈ្នួលអបអបរមាប្រចាំខែឡើងដល់204ដុល្លារក្នុងឆ្នាំ2024ការដំឡើងនេះធ្វើឲ្យកម្មករនិងសហជីពឯករាជ្យមិនពេញចិត្តចំពោះតួលេខនេះឡើយនៅថ្ងៃសុក្រទី6កញ្ញានេះរដ្ឋាភិបាលកម្ពុជាបានចេញអនុក្រឹត្យស្ដីពីបែបបទនិងនីតិវិធីនៃការស្នើសុំនិងវិដំឡៃក្នុងការផ្ដាល់និងការបញ្ចប់ក្រមងារអុកញ៉ាដើម្បីត្រួតពិនិត្យឡើងវិញនៅគោលការណ៍ស្នើសុំក្រមងារអុកញ៉ាតាមអនុក្រឹត្យការដាក់ចេញនៅទម្រង់បែបបទនិងការស្នើសុំក្រមងារអុកញ៉ានេះគឺដើម្បីធានាឲ្យបាននៅសេចក្តីថ្លៃថ្នូរទំនៀមទម្លាប់និងប្រពៃណីល្អក៏ដូចជារក្សាសណ្ដាប់ធ្នាប់សាធារណៈសន្តិសុខជាតិនិងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមជាដើមរីការលំអិតព័ត៌មាននេះដោយសឹមច័ន្ទសំណាងតាមអនុក្រឹត្យក្រុមមងីអុកញ៉ាត្រូវបានបែងចែកជា3លំដាប់ទី1គឺលោកអ្នកអុកញ៉ាទី2គឺអ្នកអុកញ៉ានិងទី3គឺអុកញ៉ាការផ្ដល់ក្រុមមងីអុកញ៉ាធ្វើឡើងដោយផ្អែកតាមគុណបំណាច់របស់រូបវ័ន្តបុគ្គលនីមួយនីមួយក្នុងការចូលរួមអភិវឌ្ឍនិងកសាងជាតិតាមរយៈការផ្ដល់អំណោយជាថវិកាឬការបរិច្ចាគធនធានទ្រព្យសម្បត្តិសម្ភារៈបរិក្ខារនានាជូនរដ្ឋនិងការកសាងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗដែលជាប្រយោជន៍ជាតិអនុក្រឹត្យដដែលបញ្ជាក់ដែរថាការផ្ដល់ករមងារលោកអ្នកអង្ញាលូត្រាតែបុគ្គលនោះបានទទួលករមងារជាអ្នកអង្ញាយ៉ាងតិច5ឆ្នាំនិងត្រូវផ្ដល់អំណោយថវិកាជូនរដ្ឋចំនួន4លានដុល្លាររីឯករមងារអ្នកអង្ញាត្រូវតែជាបុគ្គលដែលមានករមងារអង្ញាយ៉ាងតិច3ឆ្នាំនិងត្រូវផ្ដល់អំណោយថវិកាជូនរដ្ឋចំនួន1លានដុល្លារអាមេរិកចំណែកករមងារអង្ញាត្រូវមានអាយុ18ឆ្នាំឡើងទៅនិងត្រូវផ្ដល់អំណោយជាថវិកាជូនរដ្ឋចំនួន50ម៉ឺនដុល្លារឬក៏កសាងសមិទ្ធផលក្នុងសង្គមជាតិដែលមានតម្លៃសមមូលដែលឡាយតេតិននឹងការបង់វិភាគទានជាប្រចាំតាមគោលរមងារអុកញ៉ានីមួយនីមួយអាចនឹងត្រូវបង់ក្នុងទំហំទឹកប្រាក់រាប់សិបម៉ឺនដុល្លារក្នុងមួយឆ្នាំសមាគមអុកញ៉ាកម្ពុជាតាមរយៈអ្នកនាំពាក្យអ្នកអុកញ៉ាហ៊ុនឡាក់ប្រាប់វិទ្យុបារាំងអន្តរជាតិ RFE នៅថ្ងៃទី6កញ្ញានេះថាអនុក្រឹត្យមួយនេះមានសារៈសំខាន់យ៉ាងខ្លាំងសម្រាប់អ្នកដែលមានគោលរមងារអុកញ៉ាក្នុងការអនុវត្តតាមនីតិវិធីនានាដែលបានចែងក្នុងអនុក្រឹត្យទន្ទឹមគ្នានឹងការចេញអនុក្រឹត្យរបស់រដ្ឋាភិបាលលើបែបបទនីតិវិធីស្នើសុំគោលរមងារអុកញ៉ាសមាគមអុកញ៉ាកម្ពុជាក៏បានអំពាវនាវដល់បុគ្គលណាដែលមានគោលរមងារអុកញ៉ាទៅចុះឈ្មោះជាសមាជិកក្នុងសមាគមនិងថាសមាគមអុកញ៉ាកំពុងធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះគោលរមវ័ន្តទាំងអស់នៅកម្ពុជាគូបញ្ជាក់ថាបើតាមសៀវភៅរាជកិច្ចចំនួនអុកញ៉ានៅកម្ពុជាមានសរុបជាង 1,500 នាក់នៅក្នុងឆ្នាំ2023នៅទីបំផុតទៅប្រទេសបារាំងមាននាយករដ្ឋមន្ត្រីថ្មីហើយក្រោយពីអតីតប្រមុខរដ្ឋាភិបាល Gabriel Attal បានលាចុះពីតំណែងក្រោយពីពិគ្រោះពិភាក្សាយោបល់ជាមួយអ្នកជំនាញនិងអ្នកនយោបាយជាច្រើននិន្នាការលោក Emmanuel Macron ប្រធានាធិបតីបារាំងបានសម្រេចចាត់តែងតាំងលោក Michel Barnier ឲ្យធ្វើជានាយករដ្ឋមន្ត្រីថ្មីដើម្បីឲ្យរៀបចំគណៈរដ្ឋមន្ត្រីនិងដឹកនាំរដ្ឋាភិបាលដើម្បីបម្រើផលប្រយោជន៍ជាតិតើប្រមុខរដ្ឋាភិបាលបារាំងថ្មីមានប្រវត្តិនយោបាយបែបណាយើងស្ដាប់ហេងឧត្តម
វ័យ73ឆ្នាំលោក Michel Barnier បានក្លាយជានាយករដ្ឋមន្ត្រីបារាំងចាស់ជាងគេនៅក្នុងប្រវត្តិសាស្ត្ររបបសាធារណរដ្ឋបារាំងទី5ដែលត្រូវមកជំនួសតំណែងនាយករដ្ឋមន្ត្រីក្មេងជាងគេលោក Gabriel Attal អាយុ35ឆ្នាំជាជនស្ដាំនិយមអ្នកនយោបាយចាស់វស្សា Michel Barnier ធ្លាប់បានធ្វើជារដ្ឋមន្ត្រីច្រើនដងរួចមកហើយជាក់ស្ដែងលោកធ្វើជារដ្ឋមន្ត្រីក្រសួងការបរទេសនិងកិច្ចការអឺរ៉ុបនៅជំនាន់អតីតប្រធានាធិបតី Jacques Chirac ហើយនឹងជារដ្ឋមន្ត្រីក្រសួងកសិកម្មនៅក្នុងជំនាន់ដឹកនាំរបស់អតីតប្រធានាធិបតី Nicolas Sarkozy ក្រិតប្រធានាធិបតីបារាំងចុះថ្ងៃប្រហោះទី5កញ្ញាបានតម្រូវឲ្យអ្នកនយោបាយស្ដាំនិយមរូបនេះរៀបចំសមាជិករដ្ឋាភិបាលនិងប្រមូលផ្ដុំគ្នាធ្វើការឲ្យស្រុះស្រួលគ្នាដើម្បីបបផែតបំរើប្រជាជននិងប្រជាជាតិបារាំងការដែលលោកប្រធានាធិបតីបារាំងជ្រើសរើសលោក Michel Barnier ឲ្យដឹកនាំរដ្ឋាភិបាលក៏ពីព្រោះតែលោក Emmanuel Macron សង្ឃឹមទៅលើសមត្ថភាពចរចារបស់បុរស Michel Barnier រូបនេះនេះក៏ព្រោះតែពិភពនយោបាយបារាំងកំពុងតែប្រេះឆាបែកបាក់គ្នានិងប្រទាញប្រទង់គ្នាសម្បាំងខ្លាំងណាស់គណៈបកកណ្ដាលអំណាចរបស់លោកម៉ាក្រុងគ្មានសម្លេងភាគច្រើននៅរដ្ឋសភានោះទេដូច្នេះសេចក្តីព្រៀងច្បាប់និងសកម្មភាពរបស់រដ្ឋាភិបាលអាចនឹងត្រូវរងសម្ពាធគ្រប់ជំហានពីសំណាក់បណ្ដាសមាជិកសភានៃក្រុមបកសម្ព័ន្ធឆ្វេងនិយមឬក៏ក្រុមបកសម្ព័ន្ធស្ដាំនិយមម្ល៉េះហើយប្រមុខរដ្ឋបារាំងមានតែពឹងទៅលើសមត្ថភាពសម្រោះសម្រួលនិងទេពកោសល្យចរចារបស់អ្នកនយោបាយជើងចាស់ Michel Barnier នេះក៏ព្រោះតែបរិះមានថ្មីមាត់ Michel Barnier រូបនេះធ្លាប់បានធ្វើជាអតីតប្រធានស្នងការសហភាពអឺរ៉ុបទទួលបន្ទុកចរចានៅក្នុងសំណុំរឿង Brexit គឺសំណុំរឿងអង់គ្លេសដកខ្លួនចេញពីអឺរ៉ុបដែលនេះគឺជាសំណុំរឿងដ៏ធំស្មុគស្មាញខ្លាំងមិនធ្លាប់ជួបប្រទះសោះនៅក្នុងប្រវត្តិសាស្ត្រអឺរ៉ុបក្រោយពីទទួលដំណឹងតែងតាំងលោក Michel Barnier ភ្លាមផ្ជុះភ្លៀងពាក្យសម្ដីរិះគន់និងសរសើរបានធ្លាក់មកព្រមព្រំគ្នាយ៉ាងប្រងព្រឹត្តអ្វីដែលគួរឲ្យកត់សម្គាល់ថ្នាក់ដឹកនាំដ៏សំខាន់មួយរូបនៃចលនាជាតិនិយមជ្រុលលោកស្រី Marine Le Pen បែរជាបានកោតសរសើរថាលោក Michel Barnier ជាអ្នកនយោបាយម្នាក់គួរឲ្យគោរពនៅចំពោះមុខកម្លាំងចលនានយោបាយចម្រុះផ្សេងៗគ្នាជាច្រើនហើយលោកក៏អាចប្រស្រ័យតាក់ទងជាមួយនឹងគណៈបកជាតិនិយម Rassemblement National របស់លោកស្រី Marine Le Pen បានដែរផ្ទុយទៅវិញអ្នកនយោបាយឆ្វេងនិយមជ្រុលបរិះមាត់ឆៅ Jean-Luc Mélenchon បានរិះគន់ខ្លាំងចំពោះអតីតកាលរបស់លោក Michel Barnier កាលពីនៅជាអ្នកតំណាងរាស្ត្រវ័យប្រមាណជា30ឆ្នាំលោក Michel Barnier បានបោះឆ្នោតបដិសេធការលើកលែងទោសឧក្រិដ្ឋចំពោះអ្នកស្រឡាញ់ភេទដូចគ្នានៅរដ្ឋសានភីអេសានភូមាកងទ័ពជាតិភូមាបានវាយប្រហារដោយការទម្លាក់គ្រាប់ពីលើអាកាសបណ្ដាលឲ្យស្លាប់ជនស៊ីវិលយ៉ាងហោចណាស់11នាក់កាលពីយប់ថ្ងៃប្រហ័សឈានចូលថ្ងៃសុក្រទី6សីហានេះនេះបើផ្អែកតាមការអាងរបស់កងទ័ពជាតិរំដោះតាអាងដែលជាកងកម្លាំងបះបោរប្រឆាំងរបបសឹកក្នុងតំបន់នេះតំបន់មួយភាគធំក្នុងរដ្ឋសានជាប់ព្រំដែនខេត្តយូណានប្រទេសចិនបានធ្លាក់ទៅក្នុងដៃគ្រប់គ្រងរបស់កងកម្លាំងបះបោរប្រឆាំងរបបសឹកភូមាតាំងតែពីខែតុលាឆ្នាំ2023មកម្ល៉េះមកពិសីជូនព័ត៌មានលម្អិតអ្នកនាំពាក្យនៃកងទ័ពជាតិរំដោះតាអាង TNLA បានអះអាងថាកងទ័ពជាតិភូមាបានបើកការវាយប្រហារទម្លាក់គ្រាប់បែកពីលើអាកាសនៅត្រង់ទីតាំងចំនួន2ក្នុងតំបន់ណាមខំនៅរដ្ឋសានភាគអេសានភូមាការវាយប្រហារកាលពីយប់ថ្ងៃប្រហ័សឈានចូលថ្ងៃសុក្រទី6សីហានេះបានបណ្ដាលឲ្យស្លាប់ជនស៊ីវិលចំនួន11នាក់ប្រុស5នាក់
ស្រី4នាក់និងកុមារ2នាក់បន្ថែមពីនេះនៅមានមនុស្សរងរបួសជាង10នាក់ផ្សេងទៀតយោងតាមរូបភាពជាច្រើនបង្ហោះតាមបណ្ដាញសង្គមគេឃើញរូបថតរណ្ដៅដីខូងដោយសារគ្រាប់បែកនិងគំនរបាក់បែកផ្ទះសំបែងខណៈមនុស្សម្នាព្យាយាមរើកកាយស្វែងរកជនរងគ្រោះគិតត្រឹមព្រឹកថ្ងៃសុក្រអ្នកសារព័ត៌មានមិនអាចតាក់ទងសុំការបំភ្លឺណាមួយបានឡើយពីអ្នកណែនាំពាក្យរបបសឹកភូមិសូមបញ្ជាក់ថាតំបន់ណាមខាំនៅក្នុងរដ្ឋសានភីអេសានភូមិស្ថិតនៅចម្ងាយតែ5គីឡូម៉ែត្រប៉ុណ្ណោះពីព្រំដែនជាមួយខេត្តយូណានរបស់ចិនតំបន់នេះបានធ្លាក់ទៅក្នុងដៃគ្រប់គ្រងរបស់កងទ័ពជាតិរំដោះតាអាង TNLR បន្ទាប់ពីកងកម្លាំងបះបោនេះបានរួមគ្នាបើកការវាយប្រហារសហការជាមួយកងកម្លាំងរំដោះផ្សេងទៀតនៅក្នុងរដ្ឋសានកងទ័ពជាតិភូមិបានដកថយចេញពីតំបន់នេះនិងបានបាត់បង់ការគ្រប់គ្រងច្រកព្រំដែនជាមួយចិនដែលជាប្រភពចំណូលមួយដ៏សំខាន់របស់របបសឹកកាលពីថ្ងៃអង្គារកន្លងទៅលោកមានអង្លាងមេដឹកនាំរបបសឹកភូមិបានប្រកាសថាកងទ័ពជាតិភូមិនឹងបើកការវាយប្រហារប្រយុទ្ធដើម្បីដណ្ដើមយកតំបន់មួយចំនួននៅក្នុងរដ្ឋឆានមកគ្រប់គ្រងវិញដោយបានចាត់ទុកកងទ័ពជាតិរំដោះតាអាង TNLR ជាក្រុមភេរវកម្មលោកមានអង្លាងបានលើកឡើងថាក្រុមប្រដាប់អាវុធនេះបានប្រើប្រាស់អាគារស៊ីវិលធ្វើជាទីតាំងលាក់ខ្លួននិងយកប្រជាជនស៊ីវិលធ្វើជាខែលហើយលោកបានចោទថាប្រជាជនមូលដ្ឋានក៏បានខុបខិតគាំទ្រក្រុមបះបោនេះដែរសារព័ត៌មានភូមិ Global New Light of Myanmar បានផ្សាយការពីថ្ងៃពុធទី4កញ្ញាថាលោកមានអង្លាងបាននិយាយស្ដីបន្ទោសកងទ័ពដែលបានធ្វើឲ្យរបូតតំបន់ជាប់ព្រំដែនចិនទៅក្នុងដៃរបស់កងកម្លាំងបះបោលលោកបានគំរាមទៀតថាចុះបើថ្ងៃមុខពួកបះបោលចូលមកវាយដល់ម៉ាន់ដាឡេតើគិតយ៉ាងណាសម្ដីរបស់លោកមីនអុងលៀងនេះគឺបានលើកឡើងបន្ទាប់ពីកងកម្លាំងការពារប្រជាជន FDP ដែលជាសម្ព័ន្ធក្រុមប្រឆាំងរបបសឹកភូមិបានបើកការបាញ់ផ្លោងគ្រាប់រ៉ុកែតមកក្បែរគៀកនឹងទីក្រុងម៉ាន់ដាឡេទីក្រុងធំទី2របស់ភូមិកាលពីថ្ងៃអង្គារគូក៏សម្គាល់ថាចាប់តាំងពីរបបសឹកភូមិបានធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស្របច្បាប់របស់លោកស្រីអ៊ុងសានស៊ូជីនៅឆ្នាំ2021ភូមិបានធ្លាក់ចូលទៅក្នុងវិបត្តិជ្រៅទៅជ្រៅទៅរហូតធ្វើឲ្យមានការព្រួយបារម្ភអំពីសង្គ្រាមស៊ីវិលឆេះរាលដាលទូទាំងប្រទេសយុវជនភូមិនិងសកម្មជនប្រឆាំងនឹងរបបសឹករាប់សិបម៉ឺននាក់បានស្ម័គ្រចិត្តចូលព្រៃសហការជាមួយកងកម្លាំងប្រដាប់អាវុធជនជាតិភាគតិចជាច្រើនក្រុមតួយ៉ាងកងកម្លាំងនៅរដ្ឋកាស៊ីនភាគខាងជើងនៅរដ្ឋសានភីអេសាននៅរដ្ឋការ៉េនភាគខាងកើតនិងរដ្ឋរ៉ាខីនភាគខាងលិចជាដើមយោងតាមអង្គការសហប្រជាជាតិការវាយប្រយុទ្ធគ្នាជាង2ឆ្នាំកន្លងមកនេះនៅភូមិបានបណ្ដាលឲ្យមនុស្សប្រមាណ 2.8 លាននាក់ត្រូវបង្ខំចិត្តភៀសខ្លួនចោលផ្ទះសំបែងនៅថ្ងៃប្រហោះទី5ខែកញ្ញាម្សិលមិញប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានបញ្ជាក់ថារុស្ស៊ីត្រៀមខ្លួនជានិច្ចដើម្បីចរចាជាមួយអ៊ុយក្រែនតែលោកពូទីនបន្ថែមទៀតថាកិច្ចចរចានេះដែរត្រូវធ្វើឡើងដោយយកការចរចាទី1រវាងរុស្ស៊ីនិងអ៊ុយក្រែនក្នុងឆ្នាំ2022ជាគោលសូមបញ្ជាក់ថាគិតមកទល់ពេលនេះខ្លឹមសារនៃកិច្ចចរចាឆ្នាំ2022នោះនៅពុំទាន់បានលាតត្រដាងជាសាធារណៈនៅឡើយទេផ្អែកតាមសម្ដីរបស់មេដឹកនាំរុស្ស៊ីដែលបានបន្លឺឡើងកាលពីខែមិថុនាឆ្នាំ2024ថ្មីនេះរុស្ស៊ីបានយល់ព្រមបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនដរាបណាអ៊ុយក្រែនយល់ព្រមកាត់ទឹកដីខេត្តចំនួន4ទៅឲ្យរុស្ស៊ីនិងបោះបង់មហិច្ឆតារបស់ខ្លួនចូលជាសមាជិកបក្សសម្ព័ន្ធអូតង់ពីទីក្រុងមូស្គូយើងស្ដាប់កែវឆាយាថ្លែងថ្ងៃប្រហោះទី5កញ្ញាក្នុងវេទិកាសេដ្ឋកិច្ចអន្តរជាតិនៅក្រុងវ្លាឌីវស្តុកជុំបូពីរុស្ស៊ី
លោកប្រមុខរដ្ឋរុស្ស៊ីវ្លាឌីមៀពូទីនសង្កត់ធ្ងន់ដូចតទៅតើយើងត្រៀមចរចាជាមួយពួកគេឬទេយើងផ្ទាល់មិនដែលប្រកែកសោះឡើយហើយប្រសិនបើមានបំណងធ្វើការចរចានេះឡើងវិញលេចចេញមកពីខាងអ៊ុយក្រែននោះយើងនឹងមិនជំទាស់ឡើយមេដឹកនាំរុស្ស៊ីបន្តមកទៀតប៉ុន្តែការចរចានោះត្រូវផ្អែកលើឯកសារទាំងអមលមានដែលគូភាគីបានព្រមព្រៀងគ្នាទៅហើយនឹងថែមទាំងត្រូវបានចុះហត្ថលេខាសង្ខេបទៅផងនៅឯក្រុងអ៊ីស្តង់ប៊ូលកាលពីខែមេសាឆ្នាំ2022អត្ថបទទាំងនោះដែលរំលឹកដោយលោកពូទីនមិនដែលត្រូវទម្លាយឲ្យសាធារណជនឃើញឡើយចំណែកភាគីអ៊ុយក្រែនរំលែងបដិសេធរាល់ការព្រមព្រៀងគ្នាអ្វីណាអស់រាប់ខែមកហើយរុស្ស៊ីតែងខិតខំបកស្រាយក្រុងគីវថាជាភាគីនៃជម្លោះដែលមានព្រមចរចាមូស្គូក៏ផ្លាស់ប្ដូរចំហខ្លួនជារឿយៗចំពោះលក្ខខណ្ឌនៃការចរចានោះក្រោយពីអ៊ុយក្រែនបានវាតប្រតិបត្តិការកាលពីថ្ងៃទី6សីហាលុកចូលខេត្តរុស្ស៊ីគូកស៍វិមានក្រុមឡង់សន្និដ្ឋានថាក្នុងស្ថានភាពនេះលែងអាចធ្វើកិច្ចចរចាដើម្បីបញ្ចប់សង្គ្រាមឡើយមុននេះក្នុងខែមិថុនាលោកពូទីនបាននិយាយថាគាត់នឹងបិទបញ្ចប់សង្គ្រាមលុះណាតែអ៊ុយក្រែនបោះបង់ទៅមហិច្ឆតាខ្លួនចូលជាសមាជិកបក្សសម្ព័ន្ធអូតង់ហើយប្រគល់មកឲ្យរុស្ស៊ីខេត្តអ៊ុយក្រែន4ព្រមទាំងទីបកោះគ្រីមេដែលគាត់ចាត់ទុកថាសុទ្ធតែខ្លាយជាដែនដីជំនោះសហព័ន្ធរុស្ស៊ីទៅហើយប៉ុន្តែការបំពេញតាមលក្ខខណ្ឌទាំងនេះរបស់រុស្ស៊ីគឺមានន័យជាការសុំចុះចាញ់ដោយក្រុងគីវតែម្ដងមូស្គូចាត់ទុកការចុះហត្ថលេខាសង្ខេបឬឯកសារនៃកិច្ចចរចាក្រុងអ៊ីស្តង់ប៊ូលកាលពីខែមីនាមេសាឆ្នាំ2022ថាជាការសម្របសម្រួលគ្នាប៉ុន្តែប្រជាមនុស្សបានញុះញង់ក្រុងគីវឲ្យក្រវែងចោលទៅកិច្ចព្រមព្រៀងនោះអ៊ុយក្រែនពីចំណាយខ្លួនបានបដិសេធការបកស្រាយបែបនេះនៃហេតុការណ៍ដែលកើតឡើងកងទ័ពរុស្ស៊ីបានវាយសម្រុកចូលអ៊ុយក្រែនថ្ងៃទី24កុម្ភៈឆ្នាំ2022ជាប្រតិបត្តិការសឹកដែលវាមានក្រុមឡង់នឹកស្មានថាត្រូវសម្រេចបានយ៉ាងលឿនដោយផ្លេកបន្ទូប៉ុន្តែក្រោយពីអ៊ុយក្រែនតដៃយ៉ាងស្វិតស្វាញអស់ប្រមាណសប្តាហ៍មកកងកម្លាំងរុស្ស៊ីបានបង្ខំចិត្តច្បាំងដោយដកថយទៅតើនៅប៉ែកខាងជើងពីក្រុងគីវរីឯការច្បាំងដណ្ដើមយកតំបន់ដុនបាសនៅប៉ែកខាងកើតអ៊ុយក្រែនគឺជាអាទិភាពលេខ1សម្រាប់រុស្ស៊ីសេចក្តីនេះក៏ត្រូវបានថ្លែងដោយលោកប្រធាននាយកប្រដីប្រដីមីពូទីនថ្ងៃប្រហោះទី5កញ្ញាទាំងបន្ថែមថាកងទ័ពគាត់កំពុងច្រានកងកម្លាំងអ៊ុយក្រែនចេញពីតំបន់ព្រំដែនខេត្តរុស្ស៊ីគូកស៍លោកពូទីនបន្តមកទៀតតើយុទ្ធវិធីរបស់អ៊ុយក្រែនបានផ្លែផ្កាឬទេឆ្លើយថាមិនសម្រេចដូចចិត្តឡើយសត្រូវធ្លាក់ខ្លួនខ្សោយនៅតាមតំបន់គន្លឹះចំណែកបណ្ដាអង្គភាពតបយើងរឹតតែពន្លឿនដំណើររុលទៅមុខនៅលើសមរភូមិខាងកើតបណ្ដាលឲ្យអ៊ុយក្រែនរងការបាត់បង់យ៉ាងធ្ងន់ធ្ងរក្នុងខេត្តគូកស៍កងកម្លាំងរុស្ស៊ីក្រោយពីទ្រទ្រង់ស្ថានភាពឲ្យមានស្ថិរភាពបានចាប់ផ្ដើមចរានកងទ័ពអ៊ុយក្រែនចេញជាបណ្ដាពីទឹកដីនេះលោកពូទីនលំអិតដោយទាញយកសេចក្តីសន្និដ្ឋានថាកងទ័ពរុស្ស៊ីមានកាតព្វកិច្ចពិសេសត្រូវធ្វើសពបែបយ៉ាងដើម្បីបណ្ដេញខ្មាំងចេញពីដែនដីខ្លួននិងការពារប្រជាពលរដ្ឋខ្លួនធាតុអាកាសក្តៅខ្លាំងជាប់បន្តគ្នាពីឆ្នាំមុនមកដល់ឆ្នាំនេះមិនថមថយសោះក្នុងរដូវក្តៅឆ្នាំ2024នេះ
ត្រូវអ្នកជំនាញអាកាសធាតុបញ្ជាក់ថាជារដូវក្តៅខ្លាំងពុំធ្លាប់ជួបសោះនៅលើពិភពលោកមូលហេតុបណ្ដាលមកពីការប្រែប្រួលអាកាសធាតុដែលជះផលវិបាកកាន់តែធ្ងន់ធ្ងរឡើងរួមនឹងបាតុភូតអេនីញ៉ូលំអិតព័ត៌មាននេះដោយហេងអូដាំទីភ្នាក់ងារតាមដានអាកាសធាតុអឺរ៉ុប Copernicus បានចេញរបាយការណ៍នៅថ្ងៃសុក្រទី6កញ្ញាបញ្ជាក់ថារដូវក្តៅឆ្នាំ2024ក្តៅខ្លាំងជាពិសេសនៅក្នុងខែសីហាកន្លងទៅថ្មីៗនេះដែលកម្រិតកម្ដៅអាកាសធាតុជាមធ្យមនៅលើពិភពលោកមានសីតុណ្ហភាពក្តៅខ្លាំងជាងពេលណាណាទាំងអស់ហើយដែលវាបានបំបែកកំណត់ត្រាកម្ដៅក្តៅខ្លាំងកាលពីឆ្នាំ2023ទៅទៀតនៅពេលនេះកម្ដៅក្តៅខ្លាំងលើសពីកម្មវត្ថុអាកាសធាតុរបស់កិច្ចព្រមព្រៀងទីក្រុងប៉ារីស្ដីពីអាកាសធាតុទៅទៀតទោះបីជាវាមិនក្តៅជាប់គ្រប់ខែក៏ពិតមែនតែវាជាសញ្ញាបញ្ជាក់ថាយើងបានដើរដល់ចំណុចមួយគ្រោះថ្នាក់ខ្លាំងផុតបន្ទាត់ក្រហមទៅហើយនេះបើតាមការព្រមានរបស់អ្នកជំនាញអាកាសធាតុកម្ដៅក្តៅខ្លាំងនេះមកពីមូលហេតុចម្បងធំនៃការប្រែប្រួលអាកាសធាតុដ៏ចេញពីផ្សែងពុលចំហេះខ្ជុងថ្មចំហេះប្រេងនិងឧស្ម័នហើយនឹងការកាប់បំផ្លាញព្រៃឈើរួមទាំងបាតុភូតអេនីញ៉ូផលវិបាកវាបានបង្កឲ្យអាកាសធាតុប្រែប្រួលរដូវមិនទៀងគ្រោះទឹកជំនន់គ្រោះរាំងស្ងួតភ្លើងឆេះព្រៃជាដើមឡាក់វាក៏បានជះឥទ្ធិពលលំបាកអាក្រក់ទៅដល់អាយុជីវិតមនុស្សនិងជះផលអាក្រក់ធ្ងន់ទៅដល់សេដ្ឋកិច្ចដែលត្រូវបង់ខាតរាប់ពាន់លានដុល្លារជាក់ស្ដែងផលអាក្រក់កើតមាននៅគ្រប់ទ្វីបគ្រប់តំបន់នៅទូទាំងពិភពលោកនៅសហរដ្ឋអាមេរិកប៉ែកខាងលិចប្រទេសភ្លើងឆេះព្រៃបន្ទាប់ពីកម្ដៅនិងគ្រោះរាំងស្ងួតនៅខែមិថុនាបណ្ដាលឲ្យស្លាប់មនុស្សអស់ជាច្រើននាក់ហើយនៅខែកក្កដានៅក្នុងរដ្ឋនេវ៉ាដាកម្ដៅក្តៅខ្លាំងធ្វើឲ្យសីតុណ្ហភាពហក់ឡើងខ្ពស់រហូតដល់ 48.9 អង្សាសេនៅអារ៉ាប៊ីសាអូឌីតកម្ដៅក្តៅសម្បើមណាស់នៅក្នុងខែមិថុនាសីតុណ្ហភាពក្តៅជាង51អង្សាជួនចំពេលក្បួនព្យុហយាត្រាសាសនាអ៊ីស្លាមផងវាបានបណ្ដាលឲ្យស្លាប់មនុស្សប្រមាណជា 1,300 នាក់នៅក្នុងប្រទេសម៉ារ៉ុកនៅក្នុងខែកក្កដាកន្លងទៅនេះមនុស្សស្លាប់ជាង20នាក់គ្រាន់តែក្នុង24ម៉ោងព្រោះតែរលកកម្ដៅក្តៅខ្លាំងខែកក្កដាដដែលនៅនីហ្សេមនុស្សយ៉ាងហោចជាង50នាក់ស្លាប់ព្រោះតែគ្រោះទឹកជំនន់ទឹកជំនន់នៅអាស៊ីប្រទេសឥណ្ឌាប៉ាគីស្ថាននិងនេប៉ាល់ក៏បង្កឲ្យមានស្លាប់មនុស្សជាច្រើននាក់ដែរនៅអាស៊ីដដែលខ្យល់ព្យុះនៅជប៉ុនហ្វីលីពីននិងនៅប្រទេសចិនបង្កការខូចខាតជាច្រើនចំណែកនៅទ្វីបអឺរ៉ុបវិញមនុស្សស្លាប់ដោយសារតែក្តៅខ្លាំងក៏មានច្រើនណាស់ដែរហើយភាគច្រើនសុទ្ធសឹងតែជាមនុស្សចាស់តុល្យកាកម្ដៅក្តៅខ្លាំងនៅទ្វីបអឺរ៉ុបបណ្ដាលឲ្យស្លាប់មនុស្សចាស់ចន្លោះពី 30,000 ទៅ 65,000 នាក់នៅក្នុងឆ្នាំ2023នៅក្នុងសប្តាហ៍នេះពីបូរីរដ្ឋសង្ហបុរីនាយិកាអង្គការឧតុនិយមពិភពលោកបានថ្លែងក្តីបារម្ភជាខ្លាំងដោយប្រកាសអាសន្នកម្រិតពណ៌ក្រហមដែលជាអាសន្នកម្ដៅក្តៅខ្លាំងបំផុតទោះបីជាមិនដូចក្តីនាយិកាអង្គការឧតុនិយមពិភពលោកក៏បានបង្ហាញច្រកផ្លូវចេញជាដំណោះស្រាយដែរនោះគឺជាសកម្មភាពជាក់ស្ដែងដែលថ្នាក់ដឹកនាំប្រទេសនៅលើពិភពលោកត្រូវតែកាត់បន្ថយការបញ្ចេញឧស្ម័នកាបូនិកជាប្រញាប់បន្ទាប់បំផុតហើយនឹងត្រូវវិនិយោគទុនឲ្យបានច្រើនទៅលើបុព្វហេតុអាកាសធាតុដូចជានៅក្នុងវិស័យធម្មពលកកើតឡើងវិញលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរបស់យើងជាបន្តទៅទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានីតិបទសម្ភាសដែលជាការរៀបចំជូនដោយញឹមសុផលនៅថ្ងៃនេះសុផលបានសម្ភាសលោកអកញ្ញាសុងសារ៉នពាក់ព័ន្ធទៅនឹងកម្ពុជាមានសមត្ថភាពអាចនាំចេញអង្ករ1លានតោនក្នុងមួយឆ្នាំបន្តមកទៀតគឺជានីតិព្រឹត្តិការកម្ពុជាប្រចាំថ្ងៃរបស់ជួបអ្នករក្សា
ស្ដីពីថាតើមានចំណុចល្អនិងអាក្រក់អ្វីខ្លះបើកម្ពុជាកំណត់ឲ្យអ្នកនយោបាយមានសេចក្តីតែមួយក្រោយមកជានីតិទេសនាព្រឹត្តិការណ៍ពិភពលោករបស់ឈៀងបុប្ផានិងចុងក្រោយនៃកម្មវិធីគឺជាបទយកការរបស់លក្ចាន់ដារ៉ាបទសម្ភាសន៍ថ្មីថ្មីកន្លងទៅនេះក្រុមហ៊ុនអែមរូរ៉ៃបានចុះហត្ថលេខាលើកិច្ចសន្យាផលិតកម្មកសិកម្មសរីរាង្គជាមួយសហគមន៍កសិករចំនួន28នៅក្នុងខេត្តព្រះវិហារក្នុងការទិញលក់ស្រូវចំនួន25,000តោនក្នុងមួយឆ្នាំដើម្បីកែច្នៃជាអង្ករនាំចេញទៅក្រៅប្រទេសជាមួយគ្នានេះអង្ករកម្ពុជាក៏ទទួលបានការចាប់អារម្មណ៍ពីប្រទេសឥណ្ឌូនេស៊ីដែរតែបើតាមការចុះផ្សាយរបស់កាសែតវៀតណាមមួយក្នុងថ្ងៃទី4កញ្ញាឥណ្ឌូនេស៊ីកំពុងពិចារណាលើសមត្ថភាពផលិតនិងហេដ្ឋារចនាសម្ព័ន្ធកម្ពុជាដែលនៅមានកម្រិតនៅក្នុងកិច្ចសម្ភាសជាមួយវិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃទី6កញ្ញានេះលោកអុកញ៉ាសុងសារ៉នប្រធានក្រុមប្រឹក្សាភិបាលសហព័ន្ធស្រូវអង្ករកម្ពុជានិងជាអគ្គនាយកក្រុមហ៊ុន M Rurice យល់ឃើញថាកម្ពុជាមានសមត្ថភាពគ្រប់គ្រាន់ក្នុងការឆ្លើយតបទៅនឹងតម្រូវការអង្ករពីឥណ្ឌូនេស៊ីតទៅនេះសូមស្ដាប់កិច្ចសម្ភាសទាំងស្រុងរវាងញឹមសុផលនិងលោកអុកញ៉ាសុងសារ៉នដូចតទៅលោកអុកញ៉ាសុងសារ៉នខ្ញុំសូមជម្រាបសួរបាទបាទសូមជម្រាបសួរបងបាទខាងជុកស្ប្រាំងបាទអរគុណលោកអញ្ញាដែលបានអនុញ្ញាតឲ្យវិទ្យុបរិង្គអន្តរជាតិ AFE បានធ្វើកិច្ចសម្ភាសជាមួយនឹងលោកអញ្ញានៅថ្ងៃនេះបាទកាលពីដើមសប្តាហ៍នេះក្រុមហ៊ុន M Rurai និងក្រុមហ៊ុនសាជីវកម្មសហគមន៍កសិកម្មកម្ពុជាបានចុះហត្ថលេខាលើកិច្ចសន្យាផលិតកម្មកសិកម្មសរីរាង្គជាមួយសហគមន៍កសិករចំនួន37នៅក្នុងខេត្តព្រះវិហារបាទដែលក្នុងនោះ28សហគមន៍ជាមួយ M Rurai លើការទិញលក់ស្រូវចំនួន25,000 តោនលោកអុកញ៉ាសុងសរ៉នអាចបញ្ជាក់បានទេថាតើតម្រូវការអង្គសរីរាង្គកម្ពុជាបច្ចុប្បន្ននេះមានទំហំប្រមាណដែរបាទសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងនាំចេញនោះបាទបាទសូមអរគុណបងបាទត្រឹមត្រូវហើយយើងបានធ្វើការចុះលេខថាឆ្នាំទី11នៃកិច្ចសហការរវាងក្រុមហ៊ុន Amburai ជាមួយនឹងសហគមន៍ផលិតត្រូវនៅខេត្តព្រះវិហារដែលយើងឃើញថាមានកំណើនការឡើងជាប្រចាំហើយចំនួនសហគមន៍ក៏និងកសិករក៏មានចំនួនការឡើងដែរដែលចំពោះឆ្នាំនេះយើងគ្រោងបានចាត់លេខា25,000តោនដែលយើងនឹងធ្វើការកែច្នៃនាំចេញទៅកាន់ទីការសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកជប៉ុននិងអូស្ត្រាលីហុងកុងហើយខ្ញុំគិតថាក្រុមហ៊ុនយើងទទួលស្គាល់ដោយស្តង់ដារគុណភាពអន្តរជាតិអាចអនុញ្ញាតឲ្យយើងមានលទ្ធភាពសបស្រាយនិងលក់ដោយផ្ទាល់ទៅកាន់ទីផ្សារឬទីផ្សារអង្គរសេរីនេះយ៉ាងទូលំទូលាយបាទបាទនេះឃើញថាជាបរិមាណមួយសម្រាប់តែក្រុមហ៊ុន M Rurai តែមួយប៉ុណ្ណោះប៉ុន្តែជាទូទៅតើមើលទៅតម្រូវការអង្គរសេរីរៀងនឹងមានទំហំរហូតដល់ប្រហែលប្រមាណដែរបាទទំហំទីផ្សារសេរីរៀងនៅសហគមន៍រដ្ឋតម្រូវការនាំចូលប្រហែលជា7ទៅ80,000តោនក្នុងមួយឆ្នាំបាទដែលក្នុងនោះ M Rurai យើងឈរជាងលេខ3ទូទាំងអឺរ៉ុបនោះចូលជាលេខ3ដែលក្នុងបរិមាណថាផាយជា 9,000 តោនក្នុងមួយឆ្នាំប្រហែលជា 10% 10% ទីទួចហើយសហរដ្ឋអាមេរិកតម្រូវការទីផ្សារធំបាទធំជាងនៅសហគមន៍អឺរ៉ុបយើងនៅកម្រិតទាបនៅឡើយទេដោយសារតែយើងទើបតែចាប់ដើមទៅក្នុងរង្វង់ជាង 2,000 តោនក្នុងមួយឆ្នាំអញ្ចឹងខ្ញុំគិតថាកម្ពុជាយើងមើលពីសារពីនេះអាចរុញបានក្រៅពីអមរុណយើងមានក្រុមផ្សេងទៀតអាចរុញជួយគ្នាដើម្បីពង្រីកទីផ្សារនិងតម្រូវការចាំបាច់សម្រាប់ប្រើប្រាស់នៅក្នុងវិស័យឧស្សាហកម្មបាទតែឡែកមើលឃើញខ្លួនឯងថាតម្រូវការឬការប្រើប្រាស់អង្គរសេរីនៅក្នុងវិស័យឧស្សាហកម្មមានការកើនឡើងជាពិសេសគឺទៅលើការ
យកទៅធ្វើជាបាយយើងអាចនិយាយបានថា ready to eat ឬក៏នៅក្នុង convenience market នៅលើទីផ្សារ convenience ហ្នឹងអញ្ចឹងហើយក្រុមហ៊ុនយើងឃើញថាតម្រូវការនេះគឺមានការកើនឡើងអញ្ចឹងហើយបានយើងពង្រីកការដាំដើម្បីគ្រប់គ្រងទៅកាន់ទីផ្សារ breakfast ឬក៏ជាអាហារពេលព្រឹក cereal rice cereal ហើយនឹងទីផ្សារ ready to eat meal ដែលជាបាយឆ្អិនស្រាប់អញ្ចឹងយើងរុញពីបានហើយតម្រូវការយើងបានពេញពីឆ្នាំមុន 18,000 តោនតែឆ្នាំនេះ 25,000 តោនបាទមានការកើនឡើងបាទបាទប្រទេសកម្ពុជាមានសមត្ថភាពគ្រប់គ្រាន់ទេបាទក្នុងការផលិតអង្ករសរីរាង្គសម្រាប់ឆ្លើយតបទីផ្សារជាពិសេសទីផ្សារបរទេសលោកអញ្ញាខ្ញុំចង់ជំរាបដល់លោកដែរថាយើងមិនធំ 25,000 ទេយើងបានបន្ថែមសហគមន៍នៅខេត្តផ្សេងទៀតចឹងប្រមាណនឹង 30,000 តោនតែអមរੂនឹងធ្វើការសុខលេខាបន្ថែមទៀតនៅទឹកក្រោយដូចចំនួនរបស់លោកគឺត្រឹមត្រូវហើយគឺកម្ពុជាយើងមានស្ថានភាពក្នុងការបរិយចឹងក្រៅប្រវិហារយើងបានទៅខេត្តកំពង់ស្ពឺយើងទៅកំពតហើយទៅកំពង់ឆ្នាំងនិងមណ្ឌលគិរីចឹងបានវិនិយោគនៅ infrastructure យើងមានរួមសិនកន្ត្រូវនៅក្បែរនោះរួចហើយហើយយើងគ្រោងនឹងបង្ការថា 5,000 តោននៅក្នុងតំបន់ខេត្តទូខាងលើនេះដើម្បីជំរុញនៅស្ថានភាពនិងលទ្ធភាពបងប្អូនកសិករខ្នាតតូចអាចដាំបានស្របតាមដំណើរការទីផ្សារកំពង់កាន់ឡើងនេះចឹងហើយយើងនៅតែមានលទ្ធភាពពង្រីកបានបងប្អូនបាទផ្សេងពីនេះខ្ញុំសូមបង្វែរទៅរឿងថ្មីមួយទៀតដែលតាក់ទងទៅនឹងបញ្ហាទូទៅបាទរឿងអង្ករនេះដែរកាលពីពេលថ្មីៗនេះឃើញសារព័ត៌មានវៀតណាមមួយបានចុះផ្សាយពីការពិចារណារបស់ប្រទេសឥណ្ឌូនេស៊ីក្នុងការទិញអង្ករពីកម្ពុជាក៏ប៉ុន្តែក្រុមហ៊ុនស្បៀងអាហាររដ្ឋឥណ្ឌូនេស៊ីនឹងគេលើកឡើងថាមានបញ្ហាមួយចំនួនតាក់ទងទៅនឹងកម្ពុជាក្នុងនោះទី1សមត្ថភាពផលិតអង្កររបស់កម្ពុជានៅមានកម្រិតបើធៀបទៅនឹងប្រទេសផលិតអង្ករផ្សេងទៀតដូចជាថៃនិងវៀតណាមបញ្ហាទី2នោះគឺហេដ្ឋារចនាសម្ព័ន្ធក៏មានកម្រិតដែរបាទដើម្បីគ្រប់គ្រងដល់ដំណើរការផលិតស្រូវតើរឿងនេះមានព័ត៌មានចុងក្រោយយ៉ាងណាដែរលោកអុកញ៉ាសុងសរនបាទបាទជាទស្សនៈតខ្លួនខ្ញុំគិតថាការវិតម្លៃមិនទាន់គ្រប់ជ្រុងជ្រោយទេតែថាយើងពុំមានសមត្ថភាពគ្រប់គ្រាន់ខ្ញុំគិតថាសមត្ថភាពយើងសប្តាហ៍យើងអាចត្រួតត្រងក្នុង1លានតោនឬក៏1លានតោនតិចតួចក្នុងការនាំចេញហើយយើងត្រូវបានក្នុងរង្វង់60 70ម៉ឺនតោនទេដូច្នេះយើងមើលចំណុចដែលយើងអាចធ្វើបានក្នុងរង្វង់20ទៅ30ម៉ឺនតោនដែលយើងអាចធ្វើបានឥឡូវក៏ប៉ុន្តែប្រសិនបើមានការនិយាយគ្នាមុនចរចាមុនរួមសិនកន្ត្រូវយើងអាចពង្រីកដើម្បីស្របទៅតាមតម្រូវការទីផ្សារគាត់យើងអាចពង្រីកបានខ្ញុំគិតចេះទៅវិញឯងព្រោះការដែលគាត់មកហ្នឹងពីច្រើនទៅគឺគាត់មកនៅពេលដែលយើងអស់ស្រូវវាស្រែអាហ្នឹងមួយទី2គាត់មកនៅពេលដែលលំហូរស្រូវយើងទៅក្រៅប្រទេសផ្សេងៗហ្នឹងក៏មានហើយគាត់មកចំពេលហ្នឹងអញ្ចឹងអ្វីដែលយើងគួរតែមើលគឺទៅមើល planning ទៅលើពេលវេលាថាតើគាត់ចង់បានពេលវេលា delivery ហ្នឹងពេលណាយើងនិយាយគ្នាទៅដោយភាពច្បាស់លាស់ជាមួយគ្នាយើងចរចាគ្នាបានអញ្ចឹងវាមិនជាបញ្ហាដែលយើងខ្វះសមត្ថភាពទេតែជាការខ្វះខាតនៅក្នុងការ communication ទៅអ្នកដំណងកំណត់ពេលវេលានៃការដឹកជញ្ជូនតម្លៃហើយនឹងការដាំដុះស្រូវបាទបាទមើលទៅការចុះផ្សាយនេះមកទល់ពេលនេះតើកម្ពុជាមានព័ត៌មានពីភាគីឥណ្ឌូនេស៊ីជាក់លាក់មកវិញហើយឬនៅឬមួយក៏អាចថាជាការបង្អាប់កម្ពុជាដោយសារវៀតណាមជាប្រទេសមួយនាំអង្ករចេញទៅកាន់ឥណ្ឌូនេស៊ីដែរលោកញ៉ាបាទ
បាទត្រឹមត្រូវខ្ញុំមិនចោតអញ្ចឹងទេណាប៉ុន្តែគាត់ថាជាយោបល់តខ្លួនយើងត្រូវពង្រឹងស្តុកខ្លួនឯងដើម្បីមានលទ្ធភាពក្នុងការចរចានិងនិយាយគេនិយាយដោយសារតែគេឃើញស្តុកយើងនៅកម្រិតមួយទៀតគេនិយាយចឹងការហើយអញ្ចឹងអ្វីដែលយើងការចោតប្រកាន់មកគេវាជាការចោតប្រកាន់មួយដែលយើងគិតថាមិនសមតម្ផលប៉ុន្តែបើសិនបើយើងមិនពិចារណានៅការរិះគន់មកគេហ្នឹងក៏យើងមិនអាចរីចម្រើនបានដែរអញ្ចឹងក៏យើងថ្លឹងថ្លែងព្រោះដូចខ្ញុំនិយាយកដើមអញ្ចឹងយើងមានស្តុកហត់ថ្ងៃទៅ20ម៉ឺនតោនដែលយើងអាចរីមែននេះក្នុងឃ្លាំងណាទូទាំងប្រទេសដែលសហព័ន្ធដែលយើងប្រមូលមកអញ្ចឹងក្នុងកម្រិតនេះគឺយើងគ្រប់គ្រងសភាពការបានតែឥណ្ឌូនេស៊ីកន្លងមកគាត់ទិញម្ដង30ម៉ឺនតោនគាត់ដាក់ tender ណាអញ្ចឹងកម្រិត tender ហ្នឹងធំតម្រូវឲ្យយើង increasing inventory បង្កើនស្តុកបន្ថែមទៀតដើម្បីយើងមានលទ្ធភាពទៅចរចាគេចឹងនៅក្នុងនៃ business ក្នុងនៃពាណិជ្ជកម្មវៀតណាមគេមាន remaining stock ផ្ទង2លានតោនគេនិយាយចឹងស្រួលហើយព្រោះគេ stock គេធំចឹងណាចឹងខ្ញុំមិនរិះគន់គាត់ទេប៉ុន្តែយើងវិភាគទៅវិញយើងប្រទេសទូចចឹងហើយយើងមិនត្រូវការ stock ច្រើននេះគាត់ទេតែគាត់ក៏មិនចោទយើងថាយើងគ្មានសមត្ថភាពធ្វើដែរទេគាត់មិនគួរនិយាយចឹងទេណាប៉ុន្តែគាត់ថាយើងទទួលនឹងការដែលគាត់រិះគន់យើងប៉ុន្តែយើងនឹងបន្តជជែកជាមួយទីក្រុងឥណ្ឌូនេស៊ីដើម្បីឲ្យយើងអាចមានការលទ្ធភាពកាន់តែយល់ដឹងគ្នាកាន់តែទូលំទូលាយមានការរៀបផែនការច្បាស់លាស់និងរៀបចំទិសដៅយោងវាយជាមួយគ្នាដោយភាពកម្ពុជាបាទមានន័យថាកម្ពុជានៅរំពឹងថានឹងអាចមានដំណោះស្រាយជជែកគ្នាជាមួយឥណ្ឌូនេស៊ីបន្ថែមទៀតអញ្ចឹងបាទបាទយើងអាចធ្វើបានក្នុង 25-30 ម៉ឺនតោនយើងជជែកធ្វើបានបាទលោកអង្គញាជារួមមកទល់ពេលនេះតើកម្ពុជាបានសម្រេចនាំអង្ករចេញទៅក្រៅប្រទេសនឹងបានប្រមាណហើយបាទឆ្នាំ2024នេះបាទយើងនាំចេញអង្ករកម្ដានតិចតួចទេដល់ប្រហែលពេលនេះយើងជាង41,000តោនអង្កររយៈពេលប្រហែលកម្ដានជាង 2% ជាងអង្ករប៉ុន្តែស្រូវយើងកម្ដានច្រើនអញ្ចឹងបានជាសំណួរទៅខាងបងសួរខ្ញុំមិញហ្នឹងស្រូវយើងហូរទៅគេហ្នឹងហើយតែគាត់មានការនិយាយអញ្ចឹងបានថាគាត់កាន់ត្រូវយើងគាត់កាន់ស្តុកណាអញ្ចឹងខ្ញុំចង់ថាកម្ដានអង្ករយើងកើនឡើងជាង 2% យើងចង់ឲ្យបានពូជជាងហ្នឹងប្រសិនបើយើងមានលទ្ធភាពស្រូវយើងអាចមាននៅក្នុងឃ្លាំងយើងអាចទុកបានលើសនឹងឬក៏ស្រូវយើងមានការប្រកាសផលថែមទៀតបានយើងអាចលើសនឹងទៀតនៅ quarter ចុងក្រោយនេះ quarter ទី4ណាត្រីមទី4នេះយើងរំពឹងកំណើនឡើងនៅហ្នឹងអញ្ចឹងជារួមឆ្នាំនេះយើងនៅតែគិតថាប្រហែលជាចន្លោះក្នុងរង្វង់ប្រហែលជា60ទៅ70ម៉ឺនតោននឹងដដែលហ្នឹងបាទកំណើនទីទួយបាទបាទមួយទៀតលោកអញ្ញាខ្ញុំសូមរំលឹកអំពីបញ្ហាប្រឈមមួយចំនួនបើខ្ញុំចាំមិនភ្លេចទេរយៈពេលកន្លងមកមានការជជែកគ្នាពីការដាក់ទុនវិនិយោគរបស់ប្រទេសចិនទៅលើបញ្ហាឡសម្ងួតដោយសារកម្ពុជាហាក់ដូចជានៅតែប្រឈមនឹងបញ្ហាកង្វះឡសម្ងួតហ្នឹងតើមកទល់ពេលនេះមានការដោះស្រាយយ៉ាងណាដែរបាទខាងអ្វីដែលខ្ញុំបានដឹងព័ត៌មានគឺថាយើងនឹងធ្វើការសិក្សាឡើងវិញទៅលើការដាក់ឡសម្ងួតនេះអញ្ចឹងខ្ញុំគិតថាខាងក្រសួងពាណិជ្ជកម្មខាងជាពិសេសគឺក្រុមហ៊ុន Green Trade ដែលជាក្រុមហ៊ុនរដ្ឋគាត់សិក្សានឹងអាចមានព័ត៌មានបាទតកតងទៅនឹងការគ្រប់គ្រងពីសំណាក់ធនធានគាអភិវឌ្ឍកសិកម្មនឹងជនបទសម្រាប់អ្នកផលិតស្រូវនិងអ្នកធ្វើអាជីវកម្មស្រូវនឹងมันមានអ្វីជាបញ្ហាទេឬយ៉ាងម៉េចបាទបាទហើយនិយាយទៅយើងរៀបចំបានល្អនៅក្នុងអាណត្តិថ្មីគឺអធិបាលត្រៀមថវិកាគ្រប់គ្រាន់នៅក្នុងការរក្សាតម្លៃស្រូវអញ្ចឹងម្ដងពេលនេះតម្លៃស្រូវគឺល្អហើយមានស្ថិរភាពសម្រាប់បងប្អូនកសិករគឺគាត់សប្បាយចិត្តហើយហើយសម្រាប់ជនក្រៅក៏លោកនឹងមានលទ្ធភាពងាយស្រួលក្នុងការទទួលនៅថវិកាមក
ដូច្នេះខ្ញុំគិតថាដូចជាមិនមែនជាបញ្ហាទេសម្រាប់វិស័យយើងក្នុងការទទួលបាននៅថវិកាដើម្បីទិញស្រូវរបស់កសិករខាងមុខនេះបាទបាទដោយអស់ពេលជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់លោកអង្គាសុងសរនដែលបានផ្ដល់នូវកិច្ចសម្ភារដល់វិទ្យុបរិង AFE យើងខ្ញុំសូមជម្រាបអស់លោកអ្នកស្ដាប់ថាលោកអង្គាសុងសរនគឺជាប្រធានក្រុមប្រឹក្សាភិបាលសហព័ន្ធស្រូវអង្ករកម្ពុជានិងជាអគ្គនាយកក្រុមហ៊ុន Emurai ខ្ញុំសូមអរគុណនិងជម្រាបលាលោកអង្គាបាទបាទសូមអរគុណបងជំរាបលាបងព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃប្រធានរាជបណ្ឌិតសភាកម្ពុជាលោកបណ្ឌិតសុកទូចបានលើកឡើងនៅថ្ងៃទី4កញ្ញាពីចេតនារបស់លោកចង់ឲ្យរដ្ឋសភាពិចារណាកំណត់មិនឲ្យអ្នកមានសញ្ជាតិពីរធ្វើនយោបាយនៅកម្ពុជាការហ៊ានលើកឡើងដូច្នេះដោយលោកមើលឃើញថាអ្នកនយោបាយសញ្ជាតិពីរធ្វើឲ្យរលាយស្រុកខ្មែរតែអ្នកវិភាគនយោបាយមិនគ្រប់ត្រនិងមិនបានយល់ឃើញដូចលោកសុកទូចទេប្រវិជ្ជការរដ្ឋបិទដល់សិទ្ធិអ្នកធ្វើនយោបាយនៅស្រុកខ្មែរតើមានចំណុចវិជ្ជមាននិងអវិជ្ជមានអ្វីខ្លះបើកម្ពុជាកំណត់ឲ្យអ្នកធ្វើនយោបាយមានសញ្ជាតិតែមួយយើងស្ដាប់សេចក្តីរាយការណ៍លំអិតរបស់ជួបនរៈសាលោកបណ្ឌិតសុកទូចប្រធានរាជបណ្ឌិតសភាកម្ពុជាលើកជាយោបល់ថារដ្ឋសភាគួរពិចារណាកំណត់អ្នកមានសញ្ជាតិពីរមិនឲ្យធ្វើនយោបាយនៅកម្ពុជាព្រោះអ្នកទាំងនោះធ្វើឲ្យស្រុករលាយហើយប្រទេសតូចធំខ្លាំងមិនសំខាន់សំខាន់ឯកភាពជាតិអ៊ីស្រាអែលតូចមួយនៅក្នុងប្រទេសព័ទ្ធជុំវិញដោយសត្រូវប៉ុន្តែអ៊ីស្រាអែលនៅតែរឹងមាំដោយសារគេឯកភាពកូរ៉េមានផ្ទៃដីតូចមួយប៉ុន្តែប្រជាជនគេ52លាននាក់គេអាចចិញ្ចឹមបានដោយសារអីគេស្រឡាញ់យើងអត់បានតែវីសាបានតែប៉ាសពតសញ្ជាតិបរទេសចង់ទៅនៅបរទេសមកឆ្លោះខ្មែរនេះឯងបកកាត់កាប់ចាក់ខ្មែរនេះឯងដល់ពេលណាអានប្រវត្តិសាស្ត្រខ្មែររលាយដោយសារអីដោយសារជំនឿខ្មែររលាយដោយសារអីដោយសារអ្នកចិត្តខាងបោកប្រាស់យើងឲ្យយើងឆ្លោះគ្នាឥឡូវចូលមកដល់ហ្នឹងហើយនយោបាយតាបវិជាមកដល់ហើយដូច្នេះសូមឲ្យជនជាតិខ្មែរយើងផ្ដល់ឱកាសឲ្យរដ្ឋាភិបាលជីកប្រជាជនបានបើជីកមិនបានសូមគិតបន្តទៅទៀតឥឡូវមកពុះឆ្លោះ CLV យកលុយទៅទប់នៅ CLV យកលុយទៅទប់ប្រជាជនពេលណាខ្មែរបានសម្រេចកុំស្ដាប់បរទេសគេពិបាកពីព្រោះមួយវ៉ាកុងទៅបង់ប្រមាណតែបើខ្មែរមានខ្លួនឯងខ្មែរមានផែដល់ទៅ3អូកៅពេលខ្ញុំសរសេររឿងហ្វូណនគេហៅថាអង្គរភ្នំខ្ញុំឈឺពេលខ្ញុំសរសេរសម័យចិនឡាក៏ខ្ញុំឈឺដែរពេលខ្ញុំសរសេរសម័យអង្គរខ្ញុំមោទនភាពពេលខ្ញុំសរសេរសម័យក្រោយអង្គរខ្ញុំសើតែគេមិនលក់ដោយសារអីដោយសារខ្មែរជឿគេគញុះញងគេឲ្យលុយបន្តិចគេឲ្យអំណាចបន្តិចចាប់ដើមគេឲ្យវីសាកាន់តិចចាប់ដើមឆ្លោះគ្នាអញ្ចឹងគួរតែខ្ញុំគិតទេសូមឲ្យសភារៀបចំទៅអាអ្នកកាន់សេចក្តីពីកុំឲ្យមកធ្វើនយោបាយធ្វើនយោបាយវាអាលីស្រុកវាទម្លាប់អាក្រក់ដៃស្រុកគេអញ្ចឹងប្រទេសនៅអឺរ៉ុបដូចគ្នាលោកយ៉ែមបញ្ញរិទ្ធអតីតតំណាងរាស្ត្រនៃអតីតបកសង្គ្រោះជាតិមិនយល់ស្របចំពោះចេតនារបស់លោកសុកទូចចំពោះបញ្ហានេះខ្ញុំមិនយល់ស្របនិងមិនគ្រប់គ្រងទេគឺអ្វីៗក៏ដោយមិនត្រូវដាក់ចូលក្នុងកន្ត្រកតែមួយព្រោះមនុស្សម្នាក់ៗតែងតែមានទស្សនៈគំនិតគោលការណ៍និងគោលនយោបាយឧត្តមគតិស្មារតីខុសៗគ្នាជាមួយរឿងនេះខ្ញុំលើក3ចំណុចសំខាន់ទី1ពាក់ព័ន្ធជាមួយនឹងច្បាប់ស្តីពីសញ្ជាតិនិងរដ្ឋធម្មនុញ្ញដែលបានបញ្ជាក់ពីប្រជាពលរដ្ឋខ្មែរគ្រប់រូបអាចរក្សាសញ្ជាតិដើមបានហើយទោះបីរស់នៅទីណាក្តីចំណែករដ្ឋធម្មនុញ្ញក៏មានចែងកំណត់ពីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរដូច្នេះក្នុងនាមជាប្រជាពលរដ្ឋខ្មែរគឺមានសិទ្ធិចូលរួមគ្រប់កិច្ចការសង្គមសេដ្ឋកិច្ចនិងនយោបាយចំណុចទី2ពាក់ព័ន្ធជាមួយនឹងកត្តាការរៀបចំពីព្រោះ
ប្រទេសនៅពេលមានសង្គ្រាមក្តីក្រោយសង្គ្រាមក្តីគេតែងតែត្រូវការធនធានមនុស្សនិងមធ្យោបាយហើយធនធានមនុស្សមិនថាខ្មែរនៅក្រៅប្រទេសឬក៏ក្នុងប្រទេសទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីគឺយើងត្រូវការចាំបាច់ទីបំផុតដូច្នេះការចូលរួមចំណែករបស់ប្រជាប្រដ្ឋខ្មែរគ្រប់រូបទោះបីនៅទីណាក៏ដោយសញ្ជាតិខ្មែរដើមកំណើតខ្មែរដែលមានសញ្ជាតិពីរក៏ដោយគឺជាការចូលរួមចំណែកមួយយ៉ាងសកម្មទាំងផ្នែកសប្បុរសធម៌ក៏ដូចជាការវិនិយោគទៅលើអាជីវកម្មផ្សេងៗផងដែរដូចជាចំណុចមួយលោកយ៉ាងបញ្ញរិទ្ធបន្ថែមចំណុចទី3ដោយថាពេលនេះកម្ពុជាត្រូវការបំផុតគឺការផ្សះផ្សាជាតិហើយចំណុចទី3ដែលខ្ញុំចង់បញ្ជាក់ជំរាបជូនថាពេលនេះប្រជាជាតិខ្មែរត្រូវការការផ្សះផ្សាជាតិសាមគ្គីជាតិឯកភាពជាតិដើម្បីបំរើប្រជាប្រដ្ឋសេវាសាធារណៈឲ្យកាន់តែល្អប្រសើរឡើងដោយគ្មានការរើសអើងហើយចំណុចដែលសំខាន់គឺធ្វើទៅតាមគោលការណ៍អភិបាលកិច្ចល្អដោយតម្លាភាពមិនប្រកាន់បក្សពួកមិនពុករលួយជាដើមចំណុចការពារគឺជាចំណុចមួយដ៏សំខាន់ដែលខ្មែរនៅទីណាក៏ដោយគឺត្រូវទៅចូលរួមការពារឯករាជ្យអធិបតេយ្យភាពនិងបូរណភាពទឹកដីហើយការអភិវឌ្ឍប្រទេសជាតិលើវិស័យសេដ្ឋកិច្ចក៏ជាការសំខាន់សម្រាប់សង្គមប្រជាជាតិខ្មែរទាំងមូលដើម្បីលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋយើងលោកសេងម៉ាន់លីអ្នកតាមដាននយោបាយមើលឃើញថាការកំណត់សញ្ជាតិតែមួយចំពោះអ្នកនយោបាយខ្មែរមានទាំងផលវិជ្ជមាននិងអវិជ្ជមានចំពោះការលើកឡើងរបស់ប្រធានស្ថាប័នប្រតិភិជំនវិញសំណើឲ្យមានការធ្វើសកម្មកម្មច្បាប់ដើម្បីឲ្យសមាជិកតំណាងរាស្ត្ររបស់កម្ពុជានឹងកាត់សញ្ជាតិតែមួយខ្ញុំគិតថាវាជារឿងដែលបើសិនជាអនុវត្តបានវាជារឿងប្រសើរម្យ៉ាងដែរក៏ប៉ុន្តែអាប្រព័ន្ធនៃការកាត់សញ្ជាតិតែមួយរបស់អ្នកតំណាងរាស្ត្រនេះខ្ញុំគិតថាវាមានទាំងចំណុចអវិជ្ជមាននិងចំណុចអវិជ្ជមានចំពោះផលវិជ្ជមានដែលខ្ញុំមើលឃើញវាអាចបង្ហាញអំពីភាពស្មោះត្រង់របស់សមាជិកតំណាងរាស្ត្រដែលជាអ្នកនយោបាយដែលជាអ្នកតំណាងរបស់ប្រជាពលរដ្ឋចំពោះអ្នកតំណាងជាតិមួយណាហើយទី2ហ្នឹងគឺវាងាយស្រួលក្នុងការអនុវត្តច្បាប់បើសិនជាសមាជិកតំណាងរាស្ត្រមួយនោះគាត់ប្រព្រឹត្តខុសរដ្ឋថៃបាលឬក៏ប្រទេសអាចអនុវត្តច្បាប់ដោយមិនបាច់ព្រួយបារម្ភពីការដាក់សម្ពាធឬក៏ការរិះគន់ពីប្រទេសដទៃដែលអ្នកតំណាងរាស្ត្រមានសមាជិកជាអ្នកតំណាងជាតិលើពី1តែក៏ឡងមកយើងឃើញថាមានប្រទេសមួយចំនួននៅពេលដែលគេអនុវត្តច្បាប់ទៅលើតំណាងរាស្ត្រដែលមានសញ្ជាតិ2វាមានផលវិបាកវិញ្ញាការរិះគន់ពីប្រទេសដទៃមួយផ្សេងទៀតឬក៏អាចអ្នកនយោបាយនោះក៏អាចភៀសខ្លួនទៅកាន់ប្រទេសដទៃទៀតដែលគាត់កាន់សញ្ជាតិហ្នឹងអញ្ចឹងវាពិបាកក្នុងការដែលប្រព័ន្ធច្បាប់របស់ប្រទេសមួយនោះអនុវត្តទៅលើអ្នកតំណាងរាស្ត្រដែលមានសញ្ជាតិ2អាហ្នឹងបញ្ហាមួយដែលយើងមើលឃើញថាវាជាផលប្រយោជន៍ឬក៏ជាគុណសម្បត្តិដែលវាផ្ដល់អត្ថប្រយោជន៍ដល់អ្នកនយោបាយដែលមានសញ្ជាតិមួយសម្រាប់ប្រជាពលរដ្ឋនិងសម្រាប់ការអនុវត្តច្បាប់នៅក្នុងស្រុកលោកបណ្ឌិតប៉ាច័ន្ទរឿនប្រធានវិទ្យាស្ថានប្រជាធិបតេយ្យកម្ពុជាមើលឃើញថាការស្នើនេះមិនសមស្របនឹងបរិបទបច្ចុប្បន្នខ្ញុំមើលឃើញថាការស្នើនិងការលើកឡើងឲ្យមានការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិតែមួយសម្រាប់អ្នកនយោបាយទាំងអស់នៅកម្ពុជានាពេលបច្ចុប្បន្ននេះវាហាក់ដូចជាមិនសូវត្រូវបរិបត្តិបាទដោយសារតែបច្ចុប្បន្ននេះប្រទេសកម្ពុជាយើងកំពុងតែមានវិបត្តិនយោបាយដែលអ្នកនយោបាយមួយចំនួនត្រូវនិរទេសខ្លួនឬក៏កំពុងតែភៀសខ្លួនទៅរស់នៅក្នុងប្រទេសទី2ឬក៏ប្រទេសទី3ហេតុនេះហើយការស្នើបែបនេះហាក់ដូចជា
យន្តការមួយដើម្បីបិទច្រកកុំឲ្យអ្នកនយោបាយទាំងអស់នោះអាចវិលត្រឡប់មកប្រទេសកម្ពុជាវិញបាននិងចូលរួមប្រឡូកនៅក្នុងសាយវិននយោបាយឡើងវិញកើតបានលោកសេងម៉ាលីលើកពីចំណុចអវិជ្ជមាននៅត្រង់ថាអ្នកនយោបាយអាចប្រឈមនឹងបញ្ហាអនុវត្តច្បាប់ជាពិសេសក្នុងប្រទេសដែលប្រព័ន្ធច្បាប់មិនសូវរឹងមាំតែនោះវាមានចំណុចអវិជ្ជមានខ្លះដែរសម្រាប់អ្នកនយោបាយដែលមានសញ្ជាតិតែមួយជាពិសេសនៅក្នុងប្រទេសដែលការអនុវត្តច្បាប់មិនសូវជាបានរឹងមាំហើយជាពិសេសបើសិនអ្នកតំណាងរាស្ត្រនោះជាតំណាងរាស្ត្រដែលមកពីគណៈបកប្រឆាំងដែលអាចប្រឈមនឹងការរឹតបន្តឹងក៏យាយផ្នែកនយោបាយពីគណៈបកកណ្ដាលអំណាចតែការកំណត់ឲ្យអ្នកនយោបាយជាពិសេសសម្រាប់តំណាងរាស្ត្រកម្ពុជាតែមួយវាប្រឈមបញ្ហាច្រើនដូចកន្លងមកនេះយើងឃើញថាតំណាងរាស្ត្ររបស់កម្ពុជាជាពិសេសមកពីក្របប្រឆាំងហ្នឹងគឺប្រឈមនឹងការអនុវត្តច្បាប់ដែលមានចេតនាផ្នែកនយោបាយគេហៅ political motivated test ដោយ ruling ដោយក្របបដិកម្មអំណាចនេះគឺគាត់ជាយាមរដ្ឋបတ်ឬក៏អាចនឹងមានចេតនាក្នុងការបំបត្តិសម្លេងបំបត្តិសិទ្ធិសេរីភាពរបស់អ្នកដែលមករះណបប្រឆាំងនោះមិនអោយបិទមតិឬក៏គាត់អាចប្រើប្រាស់ច្បាប់ជាឧបករណ៍ក្នុងការទទួលបំពេញទៅលើអ្នកដែលមានគណិតផ្ទុយលោកបណ្ឌិតប៉ាច័ន្ទរឿនផ្ដល់ទស្សនៈពីចំណុចបន្ថែមចំពោះចេតនានៃការកំណត់សញ្ជាតិតែមួយសម្រាប់អ្នកនយោបាយខ្មែរហើយចំណុចទី2ខ្ញុំមើលឃើញថាសំណើនេះវាមិនសូវត្រូវកាលដោយសារតែកន្លងមកកម្ពុជាក៏បានធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញម្ដងហើយដោយកំណត់សញ្ជាតិតែមួយសម្រាប់អ្នកនយោបាយនៅក្នុងទូរនីតិកម្ពូលបាទនៅក្នុងនោះក៏រួមមានទាំងមន្ត្រីសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបផងដែរចំណុចទី3ខ្ញុំមើលឃើញថាសង្គមយើងបច្ចុប្បន្ននេះទោះបីជាមានការអភិវឌ្ឍគួរឲ្យកត់សម្គាល់ទាំងផ្នែកសេដ្ឋកិច្ចនិងសង្គមក៏ដូចជាការអភិវឌ្ឍខាងផ្នែកធនធានមនុស្សក្តីប៉ុន្តែយើងនៅតែត្រូវការធនធានមនុស្សបន្ថែមបាទជាពិសេសគឺធនធានមនុស្សល្អល្អដែលដែលធ្វើការនឹងរស់នៅបរទេសដែលមានសញ្ជាតិលើសពី1ដើម្បីចូលមកជួយអភិវឌ្ឍសង្គមយើងដើម្បីឆ្ពោះទៅរកកម្ពុជាខ្លាយទៅជាប្រទេសអ្នកមាននៅក្នុងឆ្នាំ2050ដែលជាក្តីសុបិនរួមរបស់យើងលោកសេងម៉ាលីយល់ថាកម្ពុជាគួរពង្រឹងការអនុវត្តច្បាប់ជាជាងការកំណត់សញ្ជាតិតែមួយសម្រាប់អ្នកនយោបាយចំណុចដែលខ្ញុំចង់និយាយនោះហើយខ្ញុំគិតថាយើងគួរតែវិភាសាជាជាងការធ្វើកំណែទម្រង់ដើម្បីឲ្យតំណាងរាស្ត្រកាន់តែជិតតែមួយយើងបែរមកពង្រឹងការអនុវត្តច្បាប់ពង្រឹងតុល្យភាពអំណាចនៃអង្គនីតិប្រតិបត្តិនីតិបញ្ញត្តិហើយនិងអំណាចតុលាការឲ្យមានភាពឯករាជ្យខ្ញុំគិតថាអានោះជារឿងដែលគួរតែនិយាយគួរតែលើកដោយសារតែយើងហាក់ដូចជាធ្វើវិសោធនកម្មច្បាប់ច្រើនប៉ុន្តែគាត់ថាការធ្វើវិសោធនកម្មច្បាប់ភាគច្រើនគឺមានចេតនានយោបាយគឺរដ្ឋបတ်សិទ្ធិសេរីភាពឬក៏ព្យាយាមកម្ចាត់អ្នកមានគំនិតទុយខ្ញុំគិតថាក្នុងនាមជាអ្នកសាវជ្រាវក៏ដូចជាជាប្រធានស្ថាប័នសាវជ្រាវមួយផងខ្ញុំគិតថាយើងគួរតែជំរុញព្យាយាមលើកទឹកចិត្តឬក៏ជំរុញឲ្យរដ្ឋាភិបាលឬក៏អ្នកនយោបាយហ្នឹងគាត់រឹតបន្តឹងការអនុវត្តច្បាប់វិញដោយសារតែយើងហ្នឹងមានច្បាប់ច្រើនដែលល្អៗគំតែគាត់ថាកង្វះការអនុវត្តអ្នកតាមដាននយោបាយរូបនេះបន្ថែមថាការជំរុញការអនុវត្តច្បាប់គួរធ្វើឡើងក្នុងកាលៈទេសៈនយោបាយបច្ចុប្បន្នចុះហើយការធ្វើឲ្យអ្នកនយោបាយដែលមានសិទ្ធិជាតិមួយរយៈ2ស្មោះត្រង់ធ្វើដើម្បីផលប្រយោជន៍ជាតិឬក៏ការពារកុំឲ្យមានការកិច្ចខ្លួនឬក៏ការជាប់នៅការអនុវត្តច្បាប់របស់ខ្លួនហ្នឹងគឺខ្ញុំគិតថាកត្តាដែលសំខាន់គឺការជំរុញការអនុវត្តច្បាប់នោះតែម្ដង
ការដល់អំណាចដល់អង្គនីតិប្រតិបត្តិនីតិបញ្ញត្តិនិងអំណាចតុលាការឲ្យមានភាពឯករាជ្យដោយគ្មានការជ្រៀតជ្រែកពីអ្នកនយោបាយឬគណៈបញ្ញយោបាយណាមួយឬក៏ប្រើប្រាស់ជាឧបករណ៍ដើម្បីបំរើផលប្រយោជន៍ខ្លួនអីជាដើមខ្ញុំគិតថាជារឿងដែលគួរតែធ្វើឡើងក្នុងកលក្ខណៈនេះជាជាងការជំរុញឲ្យរដ្ឋសភាធ្វើសកម្មកម្មច្បាប់ស្តីពីការកាន់ជាតិតែមួយទស្សនៈព្រឹត្តិការណ៍ពិភពលោកនៅក្នុងពិធីបើកវេទិកាសហប្រតិបត្តិការចិនអាហ្វ្រិកនៅទីក្រុងប៉េកាំងកាលពីថ្ងៃប្រហ័សប្រធានាធិបតីចិនលោកស៊ីជីនពីងបានប្រកាសសន្យាកញ្ចប់លុយជាង50,000,000,000ដុល្លារអាមេរិកដើម្បីជួយអាហ្វ្រិកក្រៅពីផ្ដោតលើការសាងសង់ហេដ្ឋារចនាសម្ព័ន្ធជំរុញសេដ្ឋកិច្ចក្នុងទឹកដីអាហ្វ្រិកចិនបានប្រកាសផ្ដល់ជំនួយថវិកាជាង140,000,000ដុល្លារដល់វិស័យយោធានិងបណ្ដុះបណ្ដាទាហានប៉ូលីសអាហ្វ្រិក7,000នាក់ក្នុងរយៈពេល3ឆ្នាំទៅមុខនៅក្នុងក្រសែភ្នែករបស់អាមេរិកជាមួយកញ្ចប់លុយដ៏សន្ធឹកសន្ធាប់សម្រាប់ទ្វីបអាហ្វ្រិកចិនមិនត្រឹមតែចង់បានប្រយោជន៍សេដ្ឋកិច្ចប៉ុណ្ណោះទេប៉ុន្តែសម្លឹងឃើញផលប្រយោជន៍ភូមិសាស្ត្រនយោបាយសន្តិសុខតាមរយៈការបោះទីតាំងនៅមូលដ្ឋានទ័ពជើងទឹកថ្មីមួយទៀតនៅក្នុងទឹកដីអាហ្វ្រិកនៅហ្គីនេអេក្វាទ័រក្នុងមហាសមុទ្រអាត្លង់តិកលំអិតព័ត៌មាននេះបន្តដោយឈៀងបូផាដោយក្រារកម្រាលព្រំក្រហមទទួលយ៉ាងរាក់ទាក់មេដឹកនាំអាហ្វ្រិកចំនួន50រូបហើយបានសន្យាបញ្ចេញកញ្ចប់លុយជាង50,000,000ដុល្លារទៅអាហ្វ្រិកចិនរបស់លោកស៊ីជីនពីងបានបង្ហាញថាអាហ្វ្រិកនេះគឺជាដៃគូសំខាន់ណាស់របស់ចិនមិនចាញ់ប្រទេសដទៃប្រមុខដឹកនាំចិនបានបញ្ជាក់ហើយថានៅក្នុងកញ្ចប់ហិរញ្ញវត្ថុជាង50,000,000ដុល្លារគឺមានជាងពាក់កណ្ដាលជាប្រាក់កម្ចីដើម្បីឲ្យបណ្ដាប្រទេសអាហ្វ្រិកអាចយកទៅប្រើប្រាស់សម្រាប់សង់ហេដ្ឋារចនាសម្ព័ន្ធចំណែកឯសល់ពីនោះគឺជាទុនវិនិយោគរបស់ក្រុមហ៊ុនចិនហើយនឹងថវិកាជំនួយសម្រាប់បណ្ដាប្រទេសអាហ្វ្រិកជាដៃគូចុះហត្ថលេខាជាមួយចិនសម្រាប់គម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយបណ្ដាប្រទេសអាហ្វ្រិកមួយចំនួនធំដែលសម្បូរដោយធនធានរ៉ែធម្មជាតិប្រេងអ៊ូស្ម៉ាន់បានក្លាយទៅជាគោលដៅវិនិយោគបុកគ្រឹះរបស់ក្រុមហ៊ុនចិននៅជាង2ទសវត្សរ៍ចុងក្រោយនេះចិនគឺបានបញ្ជូនជនជាតិរបស់ខ្លួនរាប់ម៉ឺននាក់ដែលមានតាំងពីវិស្វករបុគ្គលិកធម្មតាទៅធ្វើការនៅទឹកដីអាហ្វ្រិកដូច្នេះដើម្បីការពារផលប្រយោជន៍សេដ្ឋកិច្ចរបស់ខ្លួនដែលកាន់តែរីកធំធាត់នៅទឹកដីអាហ្វ្រិកបញ្ហាសន្តិសុខនៅអាហ្វ្រិកដែលចិនមិនធ្លាប់រវីរវល់យកចិត្តទុកដាក់កន្លងមកគឺបានក្លាយទៅជាអធិភាពរបស់រដ្ឋអំណាចចិនបច្ចុប្បន្នដើម្បីធានាសន្តិសុខឲ្យក្រុមហ៊ុនចិននៅទឹកដីអាហ្វ្រិកគោលដៅធំដែលចិនចង់បានជាងគេនោះគឺមូលដ្ឋានទ័ពជើងទឹកនៅហ្គីនេអេក្វាទ័រនៅក្នុងមហាសមុទ្រអាត្លង់តិកមេបញ្ជាការកងទ័ពអាមេរិកប្រចាំនៅអាហ្វ្រិកធ្លាប់បានទាញសញ្ញាអាសន្នម្ដងហើយកាលពីឆ្នាំ2022បន្ទាប់ពីរដ្ឋចិនបានផ្ដល់លុយឲ្យនឹងជួយសាងសង់កំពង់ផែទឹកជ្រៅមួយនៅក្នុងប្រទេសហ្គីនេអេក្វាទ័រអនាគតមូលដ្ឋានទ័ពជើងទឹកដែលចិនសម្លឹងដៅចង់បានគ្រោះថ្នាក់ខ្លាំងណាស់ពីព្រោះថាវាស្ថិតនៅមហាសមុទ្រអាត្លង់តិកបែរទិសទៅរកអាមេរិកចំពោះមេបញ្ជាការទ័ពអាមេរិកការទប់ស្កាត់មិនឲ្យចិនបង្កើតមូលដ្ឋានទ័ពមួយទៀតនៅឈូងសមុទ្រហ្គីនេគឺជាអាទិភាពចម្បងរបស់អាមេរិកបន្ទាប់ពីចិននេះគឺបានដាក់មូលដ្ឋានទ័ពរបស់ខ្លួនមួយរួចហើយនៅប្រទេសជីបូទីចំពោះចិនវិញមូលដ្ឋានទ័ពជើងទឹកនៅប្រទេសហ្គីនេអេក្វាទ័រគឺនឹងអាចជួយឲ្យចិនអាចទទួលបាននៅផលប្រយោជន៍ភូមិសាស្ត្រនយោបាយផងហើយនិងសេដ្ឋកិច្ចពីព្រោះថានាវាចម្បាំងរបស់ចិននៅឈូងសមុទ្រហ្គីនេគឺអនុញ្ញាតឲ្យចិនអាចការពារសន្តិសុខឲ្យកប៉ាល់ដឹកជញ្ជូនទំនិញនៅចំពោះមុខការគំរាមកំហែងរបស់ចៅសមុទ្រដែលសកម្មខ្លាំងណាស់នៅភាគខាងលិចអាហ្វ្រិក
នៅចំពោះមុខនៃការកើនឡើងផលប្រយោជន៍សេដ្ឋកិច្ចនៅទឹកដីអាហ្វ្រិកនេះមហាអំណាចចិនដៃគូពាណិជ្ជកម្មធំជាងគេរបស់អាហ្វ្រិកគឺត្រូវងាកមកចាប់អារម្មណ៍បញ្ហាសន្តិសុខនៅទឹកដីអាហ្វ្រិកទាំងដែលចិនមិនធ្លាប់យកចិត្តទុកដាក់ទាល់តែសោះពីមុនមកកិត្តិកម្មខែមីនាឆ្នាំ2024 75% នៃកងទ័ពចិនដែលបម្រើការជាទាហានមុខឃាវរបស់អង្គការសហប្រជាជាតិស្មើនឹងចំនួន 1,400 នាក់កំពុងតែប្រចាំការនៅក្នុងទឹកដីអាហ្វ្រិកចិនចាំបាច់ត្រូវការការពារផលប្រយោជន៍របស់ក្រុមហ៊ុនចិននៅចំពោះមុខការគម្រាមកំហែងអសន្តិសុខពីក្រុមជីហាតក្រុមភេរវនិយមហើយនឹងចំនួនប្រដាប់អាវុធនៅឆ្នាំ2021បុគ្គលិកចិន2នាក់របស់ក្រុមហ៊ុនជីករ៉ែមួយរបស់ចិននៅប្រទេសនីជេគឺត្រូវបានក្រុមប្រដាប់អាវុធចាប់ជំរិតមុននឹងដោះលែងមកវិញនៅ9ខែក្រោយរហូតមកដល់ពេលនេះចិនគឺនៅតែបារម្ភជាប់ជានិច្ចពីសន្តិសុខរបស់ជនជាតិហើយនឹងក្រុមហ៊ុនចិនដែលមានវត្តមាននៅទឹកដីអាហ្វ្រិកក៏ប៉ុន្តែផ្ទុយពីបណ្ដាប្រទេសនៅអឺរ៉ុបដូចជាបារាំងបែលហ្ស៊ិកជាដើមដែលបានបញ្ជូនទាហានទាំងកងពលទៅធ្វើសង្គ្រាមប្រយុទ្ធប្រឆាំងទៅនឹងពួកជីហាតដែលគម្រាមកំហែងសន្តិសុខនៅទឹកដីអាហ្វ្រិកនោះចិនវិញគឺបានលួចបង្កើតដោយស្ងាត់ស្ងាត់នៅក្រុមហ៊ុនសន្តិសុខឯកជនចិនសម្រាប់ការពារតែក្រុមហ៊ុនហើយនឹងបុគ្គលិកជនជាតិចិននៅអាហ្វ្រិកអសន្តិសុខហើយនឹងអស្ថិរភាពនយោបាយនៅទឹកដីអាហ្វ្រិកដែលសម្បូររងដោយការធ្វើរដ្ឋប្រហារគឺមិនមែនសុទ្ធតែជារឿងអាក្រក់ទាំងអស់នៅក្នុងក្រសែភ្នែករបស់ចិននោះទេផ្ទុយទៅវិញចិនគឺបានឆ្លៀតឱកាសដែលមានអស្ថិរភាពជំនួសប្រដាប់អាវុធនៅទឹកដីអាហ្វ្រិកនេះដើម្បីជំរុញឧស្សាហកម្មយោធាដឹកជញ្ជូនអាវុធទៅលក់នៅទឹកដីអាហ្វ្រិកបើតាមការវិដំឡៃរបស់វិទ្យាស្ថានអន្តរជាតិស្ដីពីសន្តិភាពដែលមានទីស្នាក់ការនៅទីក្រុងស្តុកហូម19% នៃសពាវុធចិនដែលផលិតបានគឺត្រូវដឹកជញ្ជូនទៅទឹកដីអាហ្វ្រិកពីឆ្នាំ2019ដល់ឆ្នាំ2023ការនេះគឺបានធ្វើឲ្យចិនខ្លាយទៅជាអ្នកលក់ផ្គត់ផ្គង់អាវុធច្រើនជាងគេទៅឲ្យអាហ្វ្រិកនាំមុខទាំងប្រទេសរុស្ស៊ីចិនមិនត្រឹមតែលក់អាវុធហើយនឹងជួយលុយនៅក្នុងគម្រោងសំណង់យោធានៅទឹកដីអាហ្វ្រិកតែប៉ុណ្ណោះទេក៏ប៉ុន្តែចិនគឺបានចូលរួមច្រើននៅក្នុងគម្រោងសំណង់ស៊ីវិលរដ្ឋអាហ្វ្រិកហើយនឹងទទួលបានសិទ្ធិវិនិយោគទៅលើបណ្ដាញសារគមនាគមន៍នៅតាមបណ្ដាប្រទេសអាហ្វ្រិកបើតាមលោកជូហួមាក់សេវីដែលជាអ្នកស្រាវជ្រាវនៅវិទ្យាស្ថាន Hudson នៅទឹកដីអាមេរិកគេសង្ឃើញមានអគាររដ្ឋបាលជាង260នៅតាមប្រទេសជាង40នៅអាហ្វ្រិកដែលសាងសង់ឡើងដោយក្រុមហ៊ុនចិនការស៊ើបអង្កេតមួយរបស់កាសែតបារាំងលូម៉ុងនៅឆ្នាំ2018ធ្លាប់បានបង្ហាញថាទីស្នាក់ការរបស់សហភាពអាហ្វ្រិកផ្ទាល់ដែលក្រុមហ៊ុនចិនសាងសង់នៅអេត្យូពីគឺមានបង្កប់ដោយមីក្រូរបស់ក្រុមហ៊ុនចិន Huawei ដើម្បីស្ដាប់យកការសម្ងាត់ពីកិច្ចប្រជុំរបស់ថ្នាក់ដឹកនាំអាហ្វ្រិកចិនគឺបានដៃធ្វើចារកម្មនៅទឹកដីអាហ្វ្រិកកាន់តែច្រើនទៀតនៅពេលដែលសហភាពអាហ្វ្រិកបានផ្ដល់សិទ្ធិឲ្យក្រុមហ៊ុនចិន Huawei វិនិយោគទៅលើទីភ្នាក់ងារសន្តិសុខដែលប្រមូលផ្ដុំទៅដោយទិន្នន័យរបស់ប្រជាជនអាហ្វ្រិកចំណែកឯគិនយ៉ាហើយនិងកាមេរូនវិញគឺបានជួលឲ្យក្រុមហ៊ុន Huawei សាងសង់មជ្ឈមណ្ឌលទិន្នន័យរដ្ឋបាលដែលមិនខុសអីពីការយកសាច់ទៅផ្ញើនឹងខ្លាបាត់ជូកាលោកយាយធូកំអេងវ័យ76ឆ្នាំនិងលោកយាយទួតវ័យ95ឆ្នាំត្រូវជាម្ដាយកូននឹងគ្នារស់នៅក្នុងភូមិព្រែកតឡុង2សង្កាត់ចាក់អង្រែខណ្ឌមានជ័យរាជធានីភ្នំពេញស្ត្រីជរាទាំងពីររូបនេះកំពុងរស់ពឹងលើចៅអាយុ31ឆ្នាំម្នាក់ដែលមានពិការភាពកោះថ្លង់កំពុងប្រកបរបរធ្វើបដិមាថ្ម
ាមពិតគឺលោកយាយធូគឹមអេងជាអ្នកបង្រៀនចៅតាំងពីចៅនៅអាយុជាង10ឆ្នាំសប្តាហ៍នេះចៅវ័យ31ឆ្នាំដែលមានពិការភាពមានសមត្ថភាពអាចធ្វើបដិមាថ្មដោយខ្លួនឯងបានតែបញ្ហានៅត្រង់ថាគឺមិនសូវមានទីផ្សារសម្រាប់លក់ចេញតោះទៅនេះសូមអិច្ចរាយទេសនាបទយូហ្គាដែលជាការរៀបចំជូនដោយលក្ខណ្ឌតារារស់នៅក្នុងផ្ទះដែលមានភាពចង្អៀតមួយស្ថិតនៅក្នុងភូមិព្រែកតឡុង2សង្កាត់ចាអង្រេខណ្ឌមានជ័យរាជធានីភ្នំពេញលោកយាយធូកំឯងមានអាយុ76ឆ្នាំបានស្ថិតនៅក្នុងភាពជរាណាស់ទៅហើយព្រោះលោកយាយមានជំងឺប្រចាំកាយទឹកនោមផ្អែមនិងភ្នែកមានបញ្ហាងងឹតពិបាកមើលសប្តាហ៍លោកយាយរស់នៅពឹងលើចៅប្រុសម្នាក់អាយុ31ឆ្នាំដែលមានពិការភាពផ្នែកនិយាយនិងស្ដាប់ដោយប្រកបរបរចម្លាក់បដិមាព្រះធ្វើពីស៊ីម៉ងត៍នៅក្នុងគ្រួសារតូចមួយនេះមិនមែនមានតែលោកយាយធូកំឯងនិងចៅប្រុសដែលមានជំងឺគោថ្លង់នោះទេតែនៅមានលោកយាយទួតម្នាក់ទៀតអាយុ95ឆ្នាំកំពុងស្ថិតនៅក្នុងសភាពវង្វេងដោយវ័យជរារបស់ខ្លួនផងដែរក្នុងរបរចម្លាក់ព្រះពុទ្ធបដិមានេះមិនអាចចិញ្ចឹមសមាជិកគ្រួសារទាំង3រូបឲ្យរស់សុខស្រួលប៉ុន្មាននោះទេមិនសុខស្រួលដែលលោកយាយធូកំឯងបានបញ្ជាក់ប្រាប់ថាក្នុងមួយឆ្នាំការបញ្ជាទិញព្រះបដិមាគឺមានចំនួនតិចតួចប៉ុណ្ណោះហើយជនណាមកឆ្នាំមិនក៏មកពីរដងបានអីទីហើយយក20អង្គប៉ុណ្ណឹងចាំតបអងឲ្យបានឯងបានមកកូនគិតលុយមើលអូចាយជីវិតនាណាគេឲ្យបានរួងគេឲ្យហ្នឹងបើតាមមុខរបរយើងបើអត់មើលទៅយូរពេកធ្វើយូរមកបាន3ខែហ្នឹងបោះហងលៀបហើយទឹកយំងគូ3ខែហើយ3ខែហ្នឹងយក20អង្គបាបអងគេអត់យកច្រើនហ្នឹងពីមុនគេយកហាឥឡូវអស់ហើយលោកយាយធូកំឯងគឺជាអ្នកបង្ហាត់បង្រៀនចៅប្រុសរូបនេះឲ្យចេះធ្វើចម្លាក់បដិមាស៊ីម៉ងលោកយាយបានប្រាប់ពីមូលហេតុដោយសារចៅលោកយាយមានពិការភាពផ្នែកស្ដាប់និងនិយាយមិនអាចទៅធ្វើការងារអ្វីក្រៅពីនេះបានទើបលោកយាយចែកចំណេះមួយនេះដល់រូបគេមួយទៀតសោតការបញ្ជាទិញក៏នៅមានចំនួនតិចតួចដែរគេធ្វើទៅគេមិនតិចតួចបើឯងចេះតែមុខរបរកោអញ្ចឹងចេះតែហ្នឹងគេធ្វើទុកអីគេទៅកាយកទៅយកម៉ានយកទៅអត់បខំគេបានទេចាច់គេជៀវគេជៀវ10ដល់20ដល់បានបាយហូបហើយវាអត់ទៅធ្វើការអីគេកើតក៏គេនិយាយលេចលេចកើតវាអត់យល់ហើយខ្ញុំដឹងធ្វើអីបើឯងចាស់ហើយទីសារវាហ្នឹងបានកូនក៏ហ្នឹងលោកយាយធូកំឯងបានឲ្យដឹងថាលោកយាយបានចាប់ផ្ដើមចម្លាក់បដិមាថ្មនេះតាំងពីកាលបែកសម័យពលពតមកម្ល៉េះនិងថាបានបង្រៀនទៅចៅប្រុសតាំងពីគាត់អាយុ10ឆ្នាំរបស់នេះទៀតសោតលោកយាយថាឲ្យចៅចេះបន្តដើម្បីជាចំណេះសម្រាប់ចិញ្ចឹមជីវិតចេញមកពីខ្ញុំខ្ញុំជាងបង្រៀនតាំង10ឆ្នាំមើលខ្ញុំចេះចេះអត់មុខរបរអីចេះធ្វើទៅបែកអពតមកនៅមួយពួកម៉ាក់ហ្នឹងធ្វើព្រះហ្នឹងទៅជំនាន់បាយអពតនោះធ្វើពេលហ្នឹងចេះជំនាន់ហ្នឹងចៅបន្តទៀតមុខរបរហ្នឹងធ្វើតែព្រះហើយកូនហ្នឹងវាកបបាក់ណាក្មួយខ្ញុំដាក់ដែរប៉ុន្តែអប់រំចេះតែប្រាប់ទៅធ្វើណាខោនេះទៅនេះដល់ចេះជាងខ្ញុំយល់ទៅធ្វើដោយសារវាយល់បងអត់យល់ងាយទេអត់ដូចលោកចឹងតែ
បួសយូរអស់ច្បោះដោះចោលទៅព្រះអង្គដល់មានឧបនិស្ស័យអន្តរកាតបើអត់ទេធ្វើអត់កើតទេមកដល់ពេលនេះលោកយាយអះអាងថាចៅប្រុសគោរបស់លោកយាយអាចធ្វើរបស់ចម្លាក់បានដោយឯងហើយមិនចាំបាច់លោកយាយប្រាប់បន្ថែមទៀតនោះទេណាមួយលោកយាយក៏មិនអាចប្រាប់បានទៀតដែរដោយសារភ្នែករបស់លោកយាយមិនអាចមើលឃើញច្បាស់ទៀតឡើយធ្វើប្រាំងធ្វើចេះអស់ហើយខ្ញុំបាច់ប្រាប់ខ្ញុំអត់ប្រាប់ទេតែខ្ញុំអត់ឃើញទៅវិញខ្ញុំប្រាប់ក៏ខ្ញុំមើលអត់ឃើញខ្ញុំថាធ្វើឲ្យស្អាតបានគេទិញតែអត់ស្អាតគេទិញធ្វើឲ្យគូទៀតអីទៀតមកចាប់ទៅជីព្រះហ្មងបានគេយកអាធំក៏ចេះដែរធំប៉ិនយើងអត់ពុំព្រះអង្គុយប៉ិនមនុស្សហ្នឹងក៏ធ្វើកើតដែរប៉ិនគេមានពុំណាឯងអត់ពុំបោះទៅគេកំងលៀបទៅវាចេះហ្នឹងអងហើយកាត់ពនិតអីបើគៀងគេអវល់គេគេហៅវាទៅបើថាអត់ទេកាត់ពួនគេទៅហើយវាចេះតែម៉ែហ្នឹងឈិនចូលដល់វ័យជរេទាំងម្ដាយនិងកូនលោកយាយទាំងពីររួមទាំងចៅប្រុសដែលមានពិការភាពគោថ្លង់គឺតែងតែមានអ្នកជិតខាងយកអាសាដោយការហុចបាយហុចទឹកនិងមើលថែនៅពេលមានជំងឺខណៈសុខភាពមួយថ្ងៃកាត់មួយថ្ងៃកោទៅតាមវ័យដែលជរេច្រៀងរាល់ថ្ងៃរស់នៅធម្មតាអញ្ចឹងបើវាឈឺខ្លះអីចាស់ទៅពេទ្យខ្លះទៅឈឺខ្លាំងទៅពេទ្យទីនោះគេអត់យកលុយហើយបើឈឺមុំនៅផ្ទះទៅអត់លុយទៅអត់លុយទៅមើលយាយនឹងផងខ្លួនឯងផងទៅហើយអត់ហ៊ាននោះអីទេទឹកនោមផ្អែមនឹងទឹកនោមផ្អែមលើឈាមអត់ទៅបានអីហូបទៅតមគេឲ្យមកមកពេលគេជន់ណាគេឲ្យឆាយទៅចំណោអីផ្លែផ្លែគេឲ្យឡាឲ្យគេចាញ់ញាតិខាងហ្នឹងគេរាប់អានហើយខ្ញុំមកងឹតវិលែងដឹងអីហើយវិញទៀតលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុបរិញ្ញអន្តរជាតិ AFE បានឈានមកដល់ទីបញ្ចប់អរគុណធីវ៉ាដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសខ្ញុំបាទសាមឧត្តមនិងសហការីនៃការផ្សាយជាខេមរៈភាសាទាំងអស់សូមអរគុណនិងសូមជម្រាបលា